ទស្សនភាពដែលលោកអ្នកក៏ដូចជាបងប្អូនប្រជាកសិករយើងកំពុងតែទស្សនាជាហោហែតាមរយៈកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ថ្ងៃនេះគឺស្ថិតនៅលើទឹកដីនៃឃុំផ្ទះរងស្រុកតាលូសែនជ័យខេត្តពោធិ៍សាត់ឃុំផ្ទះរងគឺជាឃុំមួយក្នុងចំណោមឃុំទាំងពីររបស់ស្រុកតាលូសែនជ័យដែលជាស្រុកថ្មីបង្កើតឡើងដោយកាត់យកពីឃុំចំនួន2គឺឃុំតាលូនៃស្រុកបាកាននិងឃុំផ្ទះរងនៃស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ឃុំផ្ទះរងមានភូមិចំនួន13ជាចំណុះគឺមានភូមិកណ្ដាលភូមិកោះស្វាយជង្រុកជ្រៃក្រំដំណាក់កន្សែងតាសាលផ្ទះរងថ្លុកដង្កោបត់រំដួលប្រហោះក្បាលព្រៃកន្លងស្ដុកខ្ទុំនិងភូមិក្រញ៉ាំបងប្អូននៅរស់នៅតំបន់នេះភាគច្រើនជាប្រជាកសិករប្រកបរបរធ្វើស្រែពេញមួយឆ្នាំទល់មួយឆ្នាំរួចពីស្រូវវស្សាក៏ធ្វើស្រែប្រាំងបន្តទៀតការប្រកបរបរធ្វើស្រែថ្មីត្បិតតែនៅតំបន់នេះមានចំនួនច្រើនគ្រួសារក៏ពិតមែនក៏ប៉ុន្តែក៏មានគ្រួសារមួយចំនួនតូចប្រកបរបរចិញ្ចឹមសត្វក្នុងនោះរួមមានក្រុមគ្រួសារយុវជនយ៉ាងពិសេសនិងភរិយាអិនដាលីមួយគ្រួសារដែរបាននឹងកំពុងតែប្រកបរបរចិញ្ចឹមបង្កងអូស្ត្រាលីឬហៅថាបង្កងដៃខ្លីដោយដាក់ឈ្មោះថាកសិដ្ឋានចិញ្ចឹមបង្កងខេត្តខ្ញុំកសិដ្ឋានចិញ្ចឹមបង្កងខេត្តខ្ញុំលាតសន្ធឹងលើផ្ទៃដីប្រមាណជាកន្លះហិកតាដោយមានស្រះទឹកនិងអាងស៊ីម៉ងជាង10អាងនៅក្នុងកសិដ្ឋានយុវជនយ៉ាងពិសេសគឺជាអតីតពលករនៅប្រទេសកូរ៉េក្រោយពីត្រឡប់មកកាន់ស្រុកកំណើតវិញពិសេសក៏ចូលចិត្តលើផ្នែកវារីវប្បកម្មដោយចាប់យកការចិញ្ចឹមបង្កងពូជអូស្ត្រាលីឬបង្កងដៃខ្លីដែលចាប់ផ្ដើមពីចំនួនតិចតួចរហូតមកដល់ពេលបច្ចុប្បន្ននេះចេះតែមានចំនួនកើនឡើងជាបន្តបន្ទាប់នៅក្នុងអាងចិញ្ចឹមបង្កងរបស់យុវជនយ៉ាងពិសេសយើងសង្កេតឃើញចំនួនទឹកក្នុងអាងនីមួយៗមិនជាជ្រៅនោះទេជម្រៅប្រមាណប្រហាក់ប្រហែល3ទឹកតែប៉ុណ្ណោះដែលអាចឲ្យយើងមើលឃើញបង្កងតូចធំច្បាស់ដោយអាងខ្លះមានបង្កងធំធំសុទ្ធតែម្ដងរីឯអាងខ្លះទៀតគឺមានតែកូនបង្កងហើយក៏មានលាយខ្យងមាសជប៉ុនខ្លះដែរដែលបងប្អូនខ្លះហៅថាខ្យងប៊ឺជាបន្តទៅទៀតនេះដើម្បីលោកអ្នកក៏ដូចជាបងប្អូនប្រជាកសិករយើងបានជ្រាបពីដំណើរការខ្លះៗក្នុងការចិញ្ចឹមបង្កងពូជអូស្ត្រាលីសូមលោកអ្នកទស្សនាបន្តទៀតយុវជនយ៉ាងពិសេសដែលជាម្ចាស់កសិដ្ឋានចិញ្ចឹមបង្កងខេត្តខ្ញុំនិងជម្រាបបង្ហាញជូនដែលមានខ្លឹមសារដូចតទៅសូមជម្រាបជូនដល់លោកអ្នកផងដែរកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ផ្សាយជូនលោកអ្នកទស្សនានៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 9:30 នាទីរហូតដល់ម៉ោង 10:30 នាទីយប់និងផ្សាយជូនទស្សនាឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង 6:00 រហូតដល់ម៉ោង 7:00 ព្រឹកសូមលោកអ្នកទស្សនាជាបន្តបន្តដូចតទៅលោកអ្នកនាងជាទីគោរពនិងជាទីមេត្រីបងប្អូនប្រជាកសិករជាទីរាប់អានលោកអ្នកនាងទស្សនាជាបន្តបន្តទៅនៅក្នុងកសិដ្ឋានចិញ្ចឹមបង្កងខេត្តខ្ញុំរបស់យុវជនពិសិដ្ឋអើយពិសិដ្ឋដល់តែពេលឃើញអញ្ចឹងបានសុំទៅសានអីបាទនេះក៏ដូចចាពិសិដ្ឋអីនៅក្មេងតែពិសិដ្ឋអីបកកែមែនថ្ងៃឥឡូវអញ្ចែពិសិដ្ឋមុននឹងជួយជូនពីបច្ចេកទេសចិញ្ចឹមបង្កងបាទនេះអត់សុំទស្សនិកជននឹងស្ដាប់នៅជីវប្រវត្តិរបស់ពិសិដ្ឋបន្តិចណាបាទបាទនេះក៏ដូចដល់រឿងរ៉ាវបន្តិចថាម៉េចបានពិសិដ្ឋឈានមកដល់ដំណាក់កាលចិញ្ចឹមបង្កងហើយលោកអ្នកនាងថាចិញ្ចឹមបង្កងឯណាឃើញខ្ចងដែរហ្នឹងបាទហ្នឹងប៉ុន្តែដោយសារតែពិសិដ្ឋហ្នឹងជា
អ្នកចូលចិត្តស្រឡាញ់នឹងការចិញ្ចឹមសត្វបាទប៉ុន្តែចិញ្ចឹមសត្វនេះលោកនាងមិនចិញ្ចឹមសត្វមាន់ចាត់សត្វទាសត្វអីណាចិញ្ចឹមសត្វក្នុងទឹកអញ្ចឹងចេះតែឥឡូវនេះសិរជួនដល់លោកនាងជាពិសេសគឺបងប្អូនប្រជាកសិករយើងណាពីដំណើរការពីដំបូងមកហ្នឹងហើយជីវប្រវត្តិរបស់យើងមិនបានបានឈានចូលមកដល់ដំណាក់កាលនេះណាបាទដំបូងនោះដំបូងឡើយខ្ញុំធ្វើការនៅកូរ៉េទេធ្វើការនៅកូរ៉េតោះឲ្យខ្ញុំបើ YouTube Facebook អីឃើញបងប្អូនខ្មែរយើងគាត់ចិញ្ចឹមឧបករណ៍នេះលក់ប៉ុន្តែទីផ្សារវាផ្គត់ផ្គង់អត់តណាហើយខ្ញុំនៅកូរ៉េនោះក៏ខ្ញុំកំងពី app មួយនៅកូរ៉េហ្នឹងយើងមកសាកហូបដែរវាឆ្ងាញ់ហើយឧបករណ៍ហ្នឹងគេនាំចូលពីប្រទេសឥណ្ឌូនេស៊ីវាថ្លៃ1គីឡូ80,000ដល់100,000លុយខ្មែរយើងនៅសុកក្រៅហ្នឹង100,000រៀលណាបាទបាទហើយខ្ញុំស្រឡាញ់ខាងហ្នឹងដែរក៏ខ្ញុំសម្រេចចិត្តបោះបង់វាក់ខែពីនោះមកខ្ញុំមកចាប់មុខបងនេះខ្ញុំធ្វើដបង2ឆ្នាំអត់ជោគជ័យទេវាបដាជ័យទេតែយើងខ្វះបច្ចេកទេសតទៅ2ឆ្នាំខ្ញុំក្រោយបានយើងទទួលបានផលគូសមមកវិញបាទអញ្ចឹងមិនមែនពិសិដ្ឋឯងហ្នឹងមានជំនាញខាងផ្នែកកសិកម្មចំសត្វដាំដំណាំឯងអត់មានទេបាទអត់ទេអត់ទេប៉ុន្តែធ្វើការជាពលករនៅកូរ៉េហ្នឹងគឺយើងផ្នែកខាងឧស្សាហកម្មបាទឧស្សាហកម្មចាអញ្ចឹងដល់ទៅពេលទៅនោះទៅស្រាប់តែឃើញបងប្អូនយើងគេចិញ្ចឹមបកងនេះតែបកងនេះបកងអូស្ត្រាលីណាបាទបាទបកងនេះពូជអូស្ត្រាលីបាទណាពូជអូស្ត្រាលីដល់អញ្ចឹងទៅឃើញថាបើមិនសិនចិញ្ចឹមបកងនេះដូចជាគ្រាន់បាទស្រឡាញ់ដល់ស្រឡាញ់តែស្រឡាញ់ហ្នឹងតោះតែយើងនឹងស្វែងយល់ខ្លាំងមែនទែនហើយមានចំណងចំណូលចិត្តដែរមិនធ្វើបានណាបាទគ្រូនិយាយទៅបកងនេះបើតាមខ្ញុំចិញ្ចឹមរយៈពេលមកឥឡូវ4ឆ្នាំនេះបើនិយាយទៅបើបច្ចេកទេសយើងព្យាយាមយល់ពីវាខ្លួនឯងចិញ្ចឹមវាបដាសិក្សាពីវាបដាបាទយាងដែរណាហ្នឹងហើយដល់អញ្ចឹងទៅចេះតែអន្សំប្រាក់វាប្រវត្តិទៅណោះអន្សំសំទៅបានទៅក៏ត្រឡប់មកវិញទៅអត់ស្ដាយណាស់ហីអត់ស្ដាយណាគ្រូព្រោះដោយសារអាជីវកម្មនេះវាអនាគតវាមិនតែប៉ុណ្ណឹងទេវាអាចទៅមុខអញ្ចឹងលឿនចាតែបើសិនមានកំណត់ចឹងក៏ល្អដែរបើយើងនៅស្រុកគេវាមានន័យថាចេះយើងឆ្ងាយពីគ្រួសារបាទយើងឆ្ងាយពីគ្រួសារហើយការចំណាយហ្នឹងក៏វាចំណាយច្រើនដែរเนาะបាទបាទចាហើយបើយើងនៅស្រុកទេយើងនេះដល់ទៅពេលអនឯងចេះអញ្ចឹងទៅយ៉ាងហើយណាក៏ផ្ដាល់បច្ចេកទេសទៅដល់បងប្អូនប្រជាពលរដ្ឋយើងបន្តទៀតដែរណាបាទបាទហ្នឹងហើយហើយណាមួយឥឡូវនេះលោកអ្នកនាងបើយើងនិយាយពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាពិសេសរដ្ឋបាលជលផលណាបាទលោកតែងតែចូលផ្សព្វផ្សាយជានិច្ចកាលគឺថាធ្វើការផ្សព្វផ្សាយច្រើនអញ្ចឹងពិសិដ្ឋអីងាយស្រួលគាត់ចង់ម្ដងមូលដ្ឋានតាបាទនេះគ្រូហ្នឹងហើយពេលឆ្ងល់ទៅអីយើងសួរបន្តណាបាទបាទនេះគ្រូហ្នឹងហើយចាអញ្ចឹងឥឡូវហ្នឹងគ្រាន់តែដឹងថាសារបានរបស់ពិសិដ្ឋប៉ុណ្ណឹងបានទេកុំឲ្យខាតពេលព្រោះសំខាន់គឺបច្ចេកទេសលើការចិញ្ចឹមឯណាបាទបាទនេះគ្រូហ្នឹងហើយឥឡូវយើងនិយាយពីដំណាក់កាលដំបូងរបស់ពិសិដ្ឋការចិញ្ចឹមបកងដំបូងឡើយដែលពិសិដ្ឋអីត្រឡប់មកពីកូរ៉េវិញបាទមកដល់ចាប់ដើមធ្វើអីមុនគេនិយាយទៅការខ្ញុំនៅកូរ៉េនោះខ្ញុំឲ្យប្អូននៅខ្មែរនេះចិញ្ចឹម5អាងសិនទៅវិញកន្លែងគេបាទបាទបន្ទាប់មកគាត់ចិញ្ចឹមទៅរយៈពេល1ឆ្នាំអត់បានលក់ទេវាអត់ទៅមុខណាតើខ្ញុំក៏សម្រាប់ចិត្តមកខ្មែរវិញហើយមកខ្មែរកំឡុងពេលកូវីដទៀតអូបាទអញ្ចឹងខ្ញុំមកធ្វើនេះផ្ទាល់ទៅធ្វើបានមួយឆ្នាំយើងលក់បានកាលហ្នឹងប្រកងយើងលក់បានថ្លៃហើយពូជអីយើងលក់បានថ្លៃដែរអញ្ចឹងទៅដូចអានេះអីគឺមកពីប្រកងឯងចំណូលមកពីប្រកងបាទន័យថាចិញ្ចឹមបដាយើងបរិជ្ជបដាបាទបាទយើងចិញ្ចឹមបដាយើងបរិជ្ជអាជីវកម្មនឹងបដាអញ្ចឹងយើងនៅឯកូរ៉េនោះទេដល់តែពេលយើងស្រឡាញ់ក៏យើងប្រាប់ប្អូនថាឲ្យធ្វើបដាទៅបាទបាទឲ្យគាត់ធ្វើនៅខ្មែរបដាហើយតែយើងបានមកឲ្យប្អូនមកបាទឲ្យប្អូនគាត់ធ្វើប៉ុន្តែប្អូនធ្វើអត់បានទេបាទគាត់ធ្វើអត់រីចម្រើនបាទរីចម្រើនមុខលឿនហើយដល់ពេលអញ្ចឹងពិសិដ្ឋឯងមិននឹកថាអីចូលលោកពិសិដ្ឋឯងមកដូចថាបោះបង់ពីនោះឲ្យសាក់មកធ្វើអ្នករីចម្រើនដែរមានបានគិតចឹងអត់និយាយទៅ
ខ្ញុំគិតគ្រប់សពហើយថាបើទោះអាធ្វើនេះវាបរាជ័យមកក៏ខ្ញុំនៅតែធ្វើតឲ្យវាទៅមុខឲ្យបានជោគជ័យព្រោះអត់បោះបង់ទេនេះខ្ញុំមកធ្វើនេះគឺដាក់ជីវិតថាធ្វើវាបដោអូលេសដាក់ជីវិតហ្មងបាទចាម្យ៉ាងដែរតាវាសិតដែរគេបាទអញ្ចឹងឥឡូវយើងនិយាយពីដំបងណាការចិញ្ចឹមបកងគឺដំបងឡើងនៅពេលដែលយើងធ្វើអាងហើយព្រោះអានេះយើងអាងហ៎បាទអាងចាលោកអ្នកនាងបងប្អូនប្រជាកសិករយើងឥឡូវនេះឃើញថាបើគាត់ចិញ្ចឹមពេលខ្លះគាត់ប្រើដូចតង់កស៊ូតង់អីណាបាទបាទហ្នឹងហើយប៉ុន្តែនឹងទៅលើការដែលចិញ្ចឹមសត្វផ្សេងផ្សេងហ្នឹងណាបាទនិយាយទៅបកងយើងអាចចិញ្ចឹមតង់កស៊ូឲ្យបានដែរគ្រាន់តែវាអត់សូវបានយូរអង្វែងដូចអាងយើងស៊ីម៉ងចេះអូបកងចិញ្ចឹមអាងកស៊ូបានដែរបានបានអញ្ចឹងមិនគិតថាអាដៃរបស់វាមុតតែតាអត់អីទេវាអត់គៀបវាអត់អីដែរអញ្ចឹងឲ្យបើថាអីប៉ុនអញ្ចឹងកស៊ូតោះយើងរកកស៊ូមាំដែរមិនចិញ្ចឹមបកងណាបាទបាទណែយើងនេះទៅតែបើនិយាយទៅមានដៃគូខ្ញុំគាត់ចិញ្ចឹមតង់4 10តង់ដែរតែវាអត់អីដែរតែគ្រាន់តែវាអត់បានយូរដូចអាងយើងវាអាចពុកថយទៅមុខបាទអញ្ចឹងបើសិនជាគាត់មានថាវិការមួយមុំគាត់សាកចិញ្ចឹមនៅអាងសិនទៅណាហើយចាំដល់រីចម្រើនចេះធ្វើអាងស៊ីម៉ងដូចពិសិដ្ឋទេបាទបាទហ្នឹងចាប៉ុន្តែដល់ពិសិដ្ឋពិសិដ្ឋធ្វើអាងស៊ីម៉ងតែម្ដងណាបាទខ្ញុំដំបូងខ្ញុំធ្វើ5អាងទុយទុយទេកាខ្ញុំដំបូងអញ្ចឹងបាទហ្នឹងឥឡូវយើងនិយាយពីការធ្វើអាងធម្មតាអាងស៊ីម៉ងនៅពេលដែលយើងធ្វើហើយអញ្ចឹងវាមិនអាចយើងយកបកមកដាក់បានភ្លាមទេបាទអ្នកគ្រូព្រោះវានៅជិតកបោចាត្រូវហើយអញ្ចឹងយើងនិយាយពីបច្ចេកទេសដំបូងណាអាងដំបូងយើងធ្វើហើយអស់យើងត្រូវត្រាំទឹកវាជាមួយដើមចេកអីទៅត្រាំវាប្រហែលជា10ថ្ងៃហើយយើងបរហូទឹកនឹងចោលយើងបញ្ចូលអាទឹកយើងធម្មតាហើយ10ថ្ងៃទៀតបានយើងបរហូវាលាងឲ្យស្អាតទេយើងអាទឹកទី3បានយើងអាចដាក់ចាំបានអញ្ចឹងបាទត្រាំវាយ៉ាងយូរឲ្យបាន1ខែ20ថ្ងៃអីក៏បានដែរនេះយើងអាចចាំបានបើអាងខ្ញុំនេះខ្ញុំត្រាំបាន20ថ្ងៃតែខ្ញុំដូរទឹក2ដងបាទមុននឹងយើងអាចចាំបកងបានយើងត្រូវបដូរទឹក2ដងហើយការដាក់ទឹកហ្នឹងគឺយើងត្រូវដាក់ទឹកហៀរដល់លើឬមួយក៏យើងគិតថាបើចាំធម្មតាដាក់ធម្មនឹងអឺនិយាយទៅអ្នកគ្រូដាក់ទឹកវាធម្មវាកដាបានព្រោះបកងយើងទឹកធម្មតាទឹក2ទឹកវាអាចដូរនៅបានអញ្ចឹងហ៎បាទវាមិនអាចធំក្លិនស៊ីម៉ងអីអត់អីទេអត់អីទេអញ្ចឹងយើងត្រាំទឹកដាក់ទឹកតែពាក់កដាបានហ្នឹងបាទពាក់កដាលេបានអញ្ចឹងហើយចំពោះទឹកដែលយើងយកមកដាក់ហ្នឹងយើងប្រើទឹករត់ឬមួយក៏យើងយកទឹកស្រះទឹកបានបាទអ្នកគ្រូសម្រាប់ទឹកអីក៏បានអត់បញ្ហាទេអាយ៉ាបាទយើងព្រោះដែលថាយើងត្រាំវាឲ្យវាអស់ជាតិអាកបោហ្នឹងហើយបើយើងយល់ល្អយើងត្រាំមួយដើមចេកទៀតយើងត្រាំមួយដើមចេកទៅឲ្យវាឆាប់កាត់អាជាតិកបោហ្នឹងលឿនបាទយើងមិនប្រើកបោទេយើងមិនប្រើកបោកសិកម្មឬក៏ធ្វើប្រើអីដូចថាដាក់នឹងអាងនឹងទេយើងប្រើដើមចេកបាទយើងប្រើដើមចេកទៅឲ្យវាកាត់ជាតិស៊ីម៉ងឲ្យវាអស់ជាតិកបោលឿនអញ្ចឹងបាទដើមចេកដាក់ចេកអីដាក់ត្រាំវាឧទាហរណ៍ថាអាងរបស់ពិសិដ្ឋឯងនេះប្រមើមិនបើតាមស្មានបើហេតុជាអានេះ4x5នេះគ្រូ4x5បាទនេះគ្រូ4x5ហ្នឹងយើងដាក់ទឹកបើយើងដាក់ទឹកយើងគិតថាពាក់កដាលចុះណាបាទបាទនេះពាក់កដាលអាងហ្នឹងតើយើងដាក់ដើមចេកមិនដើមដាក់តែមួយដើមក៏បានដែរតិចតាបាទបាទអូស្មានដាក់ច្រើនអត់បាច់ដាក់ច្រើនបើដាក់ច្រើនក៏វាល្អវាឆាប់កាត់លឿនតែបើដាក់តែមួយឬក៏មួយកណាត់ក៏បានដែរព្រោះបើយើងអាងច្រើនចេះយើងដាក់មួយកណាត់ឬក៏មួយទៅវាត្រឹម20ថ្ងៃយើងអាចចាំបានដែរអាងស៊ីម៉ងចឹងនិយាយថាចេះបើដើមចេកវាសបោណាអូនសុកយើងអញ្ចឹងយើងកុំខំរៀបើដាក់ច្រើនល្អបើយើងដាក់ទៅបាទបាទមែនទេបាទចាអញ្ចឹងយើងដាក់ដើមចេកនៅហ្នឹងត្រាំវាទៅយើងកាប់ដើមចេកស្រស់ហ្មងឯងបាច់ទុកឲ្យរួយឯងបាច់យើងកាប់ដើមចេកស្រស់យើងមកដាក់ត្រាំវាចោល10ថ្ងៃអីទៅ10ថ្ងៃបរហូរមួយសាបាទហើយយើងបញ្ចូលទឹកយើងធម្មតាបញ្ចូលយើងដកដើមចេកត្រាំហ្នឹងចេញឯងឬមួយក៏នៅតែត្រាំដែរយើងដកវាចេញអស់ទៅយើង
ប្រាំទឹកទី2បាទទឹកទី2ហ្នឹងយើងទឹកទី2មានដើមចៃទេបាទបាទយើងដាក់ទឹកធម្មតាចាំយើងលាងវាស្អាតដល់ទឹកទី3យើងបញ្ចូលចិញ្ចឹមបានអូបាទបាទចានៅពេលដែលយើងដាក់ចិញ្ចឹមធម្មតាយើងចិញ្ចឹមកូនប្រកងមិនចឹងទេបាទបាទនេះគ្រូចិញ្ចឹមកូនប្រកងក៏បានមេបាក៏បានមេពឹងក៏បានដែរបើកូនប្រកងយើងយល់ល្អបើយើងតែបើយើងដបងទេយើងចិញ្ចឹមអាងទេក៏បានដែរតែគ្រាន់វាធំអត់លឿនដូចនៅក្នុងស្រះយើងខាងនោះបាទព្រោះនេះវាធំវិញយឺតដោយសារវាពេលថ្ងៃវាអត់ចេញទេប្រកងនេះវាអញ្ចឹងចំណៃវាស៊ីតែមួយថ្ងៃម្ដងពេលល្ងាចទេតែបើថាក្នុងស្រះវាស៊ីសឹង24ម៉ោងអញ្ចឹងយើងអាចដាក់ចំណៃព្រឹកល្ងាចឲ្យវាស៊ីបានអូបាទអញ្ចឹងឥឡូវដោយសារតែពិសិដ្ឋមានចិញ្ចឹមក្នុងស្រះផងក្នុងអាងផងបាទបាទនេះគ្រូឥឡូវនេះយើងកំពុងអង្គុយនៅកន្លែងអាងអញ្ចឹងយើងនិយាយតែចិញ្ចឹមក្នុងអាងសិនទៅអញ្ចឹងបាទបាទហ្នឹងហើយអញ្ចឹងចិញ្ចឹមប្រកងក្នុងអាងតំបងបំផុតឧទាហរណ៍ថាឥឡូវនេះមើលបងប្អូនវិជាកសិករយើងស្រាប់តែគាត់មានកូនប្រកងគាត់អត់មានមេបាទេគាត់មានកូនហើយព្រោះថាធម្មតាដាក់កូនប្រកងយើងត្រូវដាក់ច្រើនណាមិនចឹងបាទនេះគ្រូហ្នឹងបើដាក់មេបាវាថ្លៃហើយបើដាក់បាន1 2ណាហ្នឹងអញ្ចឹងចាំធ្វើអាជីវកម្មហើយយើងត្រូវតែដាក់កូនច្រើនហើយបាទបាទនេះអញ្ចឹងអាង4 គុណ នឹង 5បាទនេះយើងត្រូវយកកូនប្រកងអាយុប្រមាណហើយយើងដាក់ចំនួនប្រមាណក្បាលដើម្បីឲ្យត្រូវនឹងដង់ស៊ីតេរបស់វានេះបាទនេះគ្រូសម្រាប់កូនប្រកងនេះយើងដាក់ចាប់ពីខ្នាត3ទៅដល់5 cm អាហ្នឹងយើងអាចប្រឡែងនៅក្នុងអាងឯងបានហើយកូនបកងហ្នឹង3 5 cm ហ្នឹងវាចូលមកខែកន្លះទៅ40ថ្ងៃអីហ្នឹងចា៎បាទបាទហ្នឹងយើងដាក់វាក្នុងអាងដូច4 x 5អញ្ចឹងបើថាយើងដាក់អាធំធំហ្មងអាហ្នឹងម៉ាការ៉េតយើងដាក់បាន10ក្បាលទេប៉ុន្តែបើយើងអាទូចទូចចេះយើងអាចដាក់បានបើអាងយើង4 x 5ចេះយើងអាចដាក់បាន500ទៅ1000ក៏អត់អីដែរសំខាន់យើងមានចម្រោកច្រើនចេះសូមពឹងទាអិតអីហ្នឹងវាចូលនៅក្នុងពងអិតអីបានអញ្ចឹងជាដាក់បានច្រើនក្បាលហ្នឹងបាទបាទនេះគ្រូមិញហ្នឹងចង់និយាយថាមកអាងនេះយើងអាចដាក់បាន500ក្បាលទៅ1000ក្បាលចឹងបាទបាទនេះគ្រូហ្នឹងអាតូចហ្នឹងបានន័យថាទំហំមិញប្រមាណទំហំបើអាធំធំពីដែលវាធំហ្មងអាហ្នឹងយើងដាក់បានមួយការ៉េតែ10ក្បាលទេមួយការ៉េ10ក្បាលធំហ្មងហ្នឹងប្រមាណអាយុវាប្រមាណខែអូនអាធំធំហ្នឹងអាយុវាចូល5ទៅ6ខែ5ទៅ6ខែទំហំហើយបើយើងប្រៀបទៅមើលចោលដៃយកស្អីមកប្រៀបបានហ៎អូនៅក្រោមជើងអ្នកគ្រូនោះក្រោមជើងបាទចាប់បានអ្នកគ្រូអូអានោះធំហ្នឹងបាទអូអានោះធំហ្នឹងណាអាហ្នឹងពេលដែលវាធំហ្នឹងអ្នកគ្រូប៉ុន្តែបើអាខ្នាត4 5 cm នេះអានេះប៉ុនប៉ានេះទេបាទអ្នកគ្រូខ្ញុំបើកមើលអ្នកគ្រូចាចាហ្នឹងដល់បើកអូនបើកមើល4 5 cm បានន័យថាទំហំ4 5សង់ទីម៉ែត្របាទបាទ4 cm ណាឡយណាយុវជនឡើយ4 5សង់ទីម៉ែត្រនេះគ្រូហ្នឹងហើយប៉ុនកំពើសោះហ្នឹងបាទអានេះធំជាងកំពើបន្តិចធំជាងកំពើបន្តិចបាទហ្នឹងអាប៉ុនហ្នឹងយើងដាក់បាន500ទៅ1000ក្បាលបាទបាទនេះគ្រូប៉ុនហ្នឹងណាបាទបាទបាទតែទៅពេលវាធំយើងបែកវាដាក់តាមមួយការ៉េតែ10ក្បាលទេអញ្ចឹងបើអាងយើងប៉ុននេះយើងដាក់ធំបានត្រឹម150ក្បាលទៅ200ក្បាលទេក្រុមជើងរៀងខ្ញុំនេះប៉ុណ្ណឹងអាហ្នឹងគឺយើងដាក់តាម100ជើងទៅ200ក្បាលទេបាទបាទនេះគ្រូអានេះប៉ុណ្ណឹងឥឡូវយើងនិយាយពីតោកអញ្ចឹងសិនបាទដំណាក់កាលប៉ុណ្ណឹងពិសិដ្ឋឲ្យចំណៃមិនអានេះខ្ញុំឲ្យចំណៃវាក្នុងអាងនេះខ្ញុំឲ្យវាតែម្ដងពេលល្ងាចប្រហែលជាបើថាលពៅស្ងោដាក់ប្រហែលជាមួយក្តាប់អីទេនឹងលពៅស្ងោឬសដែកបាយស្ងោហើយមួយទៀតស្បែកគោក៏វាស៊ីដែរនេះប៉ុន្តែយើងកំសើដាក់ចំណៃធម្មជាតិច្រើនពេកក្នុងអាងចេះវាឆាប់ខូចទឹកបាទបើក្នុងស្រះយើងអាចដាក់បានបាទជែកអីក៏វាស៊ីដែរចុះអូនឯងនិយាយអញ្ចឹងមិនអញ្ចឹងបានអីឲ្យវាស៊ីបើអត់ឲ្យអាចចំណៃអស់នឹងថាកុំឲ្យដាក់ច្រើនអញ្ចឹងអូយើង
មានអាចណៃសម្រាប់របស់យើងដែរមានចំណៃការងខ្លះបាទបាទនេះយើងមួយអាទិត្យយើងដាក់វាស៊ីបើក្នុងអាងចេះចំណៃធម្មជាតិម្ដងទៅពីរដងឯងបាទយើងចាំអញ្ចឹងទៅវាចេះលូតលាស់ហ្នឹងបាទនៅតាមលើក្នុងមួយថ្ងៃយើងដាក់តែម្ដងទៅពីរដងឯងដាក់ពេលយើទៅពេលល្ងាចប្រហែលម៉ោង6 7យើងអាចដាក់បានឲ្យស៊ីតែយប់ឯងចាបាទឲ្យស៊ីតែយប់ម្ដងព្រោះថាពេលថ្ងៃបកនេះគឺវាអត់ចេះវាចេញតែពេលយប់វាចេញមកដល់ទៅស៊ីពេញអាងហ្នឹងអញ្ចឹងចំណីគឺយើងយកចំណីសម្រាប់មួយហើយបន្តមកទៀតហើយនឹងចំណីធម្មជាតិដែលយើងសំដោយខ្លួនឯងបាទបាទមានដូចជាសដាច់បាយស្ងោរបាទសដាច់បាយស្ងោរចេកស្ងោរហើយបើចេកបាច់ស្ងោរទេបាទចេកទុំយើងទៅបាច់ឲ្យវាស៊ីបានឲ្យស៊ីទៅហើយយើងដាក់តែតែទៅណាបាទដាក់ហ្នឹងយើងបោះពេញហ្នឹងឬក៏មិនយើងនិយាយទៅយើងបាច់វាគៀនក៏បានដែរអញ្ចឹងណាបាទហើយវាមកស៊ីណាវាមកស៊ីយើងអាប្រយវាពីរហ្នឹងវាដូចចំោះវាយើងចាប់ក្លិនបាទអាកូនបកងប្រហែលប្រមាណជា5សង់ទីម៉ែត្រអីហ្នឹងអូនទំហំវាណាអាហ្នឹងយើងដាក់ទឹកប្រមាណយើងផ្លេចនិយាយរឿងទឹកបាទនេះគ្រូទឹកយើងដាក់ធំមួយទឹកទៅពីរទឹកឬក៏យើងបាក់ស្មានធំមួយយើងអាមទៅមួយយើងអាមកន្លះក៏បានដែរនេះអូអញ្ចឹងហ៎មួយចាំពីរទឹកពីរទឹកមើលមួយចាំកន្លះ3ទឹកយើងបាទបាទបាទនេះគ្រូណាយើងដាក់ប៉ុណ្្នឹងទៅណាបាទបាទមួយលិចអិតហ្នឹងហ្នឹងមួយលិចអិតណាបាទចាហើយដល់ទៅពេលយើងដាក់ហើយអញ្ចឹងទៅយើងចេះតែចំអញ្ចឹងទៅបាទពេលចំហើយយើងនិយាយអំពីការផ្លាស់ប្ដូរទឹកវិញបាទគ្រូនិយាយទៅទឹកបើយើងចំនៅក្នុងអាងចេះបើថាបើយើងចំដបូលសាំងអាស័យហ្នឹងទឹកវាអត់ឆាប់ខូចលឿនដូចយើងសបាយចេះទេអញ្ចឹងបើនេះយើងធ្វើមើលកន្លះខែទៅមួយខែយើងដូរទឹកវាចេញម្ដងទៅប៉ុន្តែយើងបាច់ដូរអស់ហើយយើងទុកអាទឹកចាស់វាពាក់កដាលទៅ 50% ទៅអានឹងយើងពេលលាងអាងស្អាតយើងបញ្ចូលទឹកយើងចាស់ទឹកថ្មីបញ្ចូលហើយយើងដាក់ចំវាវិញរៀបចំជំរកចេះមកព្រោះនេះវាត្រូវការជំរកចាបាទប៉ុន្តែពិសិដ្ឋចំនេះកសិដ្ឋានពិសិដ្ឋឯងដាក់តបូលសំណាញ់បាទបើអញ្ចឹងវាអាចពាក់ព័ន្ធទៅនឹងរដូវកាលឧទាហរណ៍ថាបើរដូវប្រាំងពិសិដ្ឋអត់បញ្ហាឯងពិសិដ្ឋនិយាយដោទឹកមិននេះបាទបាទអ្នកគ្រូអត់បញ្ហាសាដោទឹកនេះប៉ុន្តែចុះដល់រដូវវស្សារដូវវស្សាអត់មានបញ្ហាទេអ្នកគ្រូព្រោះអានេះទឹកភ្លៀងចុះក៏វាអត់អីដែរតែយើងត្រូវបាញ់អំបិលវាមកក្តាប់ពីក្តាប់ដើម្បីវាសាបជាអាស៊ីតដែរណ៎ប៉ុន្តែដល់រដូវវស្សាយើងមិនបាច់ដូរទឹកទេហីបើទឹកភ្លៀងមកហើយអឺនឹងយើងត្រូវតែដូរព្រោះវាសាវាមានអាចបកកមានអីចឹងយើងត្រូវតែដូរដោយសារសម្អាតបាតក្រោមវាអ្នកគ្រូអាទឹកហ្នឹងបើសិនជាពិសិដ្ឋមានដាំបន្លែល្អនេះបាទទឹកហ្នឹងល្អអ្នកគ្រូវាបាទអានឹងយើងអាចស្រោចដំណាំយើងបានចាអញ្ចឹងឥឡូវនេះលោកអ្នកនាងបច្ចេកទេសនៅក្នុងការដាក់កូនបង្កងក៏ដូចជាបច្ចេកទេសនៅក្នុងការធ្វើអាងស៊ីម៉ងពិសិដ្ឋបានជួយជួនដល់លោកអ្នកនាងហើយបើទោះបីថាយើងមិនបានឃើញពីការសាងសង់មែនប៉ុន្តែការរៀបរាប់ប៉ុណ្ណឹងជឿជាក់ថាកសិករយល់ហើយណោះបាទបាទហ្នឹងហើយបើគាត់អត់យល់ទៅណាគាត់អាចឆាតមក Telegram ខ្ញុំសួរផ្ទាល់ទៀតបានហ្នឹងឆាតក៏បានតែក៏បានបាទបាទហ្នឹងហើយស្រួលណាស់ឥឡូវនេះដាក់លេខឃើញហើយលោកអ្នកនាងលេខទូរស័ព្ទពិសិដ្ឋបាទប៉ុន្តែមួយទៀតដល់ហេតុថាឥឡូវនេះយើងនិយាយតែពេលនោះនេះច្រអល់ពេញហ្នឹងអញ្ចឹងបាទប៉ុន្តែលោកអ្នកនាងឃើញខ្ចងអញ្ចឹងពិសិដ្ឋយកខ្ចងមាសជប៉ុននេះមកដាក់លាយជាមួយនឹងអត់បញ្ហាទេវាអត់បញ្ហាទេអ្នកគ្រូតែខ្ចងនេះខ្ញុំចាំទុកហូបនឹងចាំតិចដែរហ្នឹងទេហ្នឹងហើយដាក់មួយបកងអត់អីទេអត់បញ្ហាខូចទឹកអីទេនេះព្រោះវាទុយទុយដែរណាមួយវាក៏មិនច្រើនម៉ានដែរចា៎បើវាច្រើនវាអាចខូចទឹកដែរតែចំណៃបើនិយាយទៅខ្ចងវាស៊ីដូចជាមើលផ្លែនៅនងខ្ចីស្លឹកបាសស្លឹកដើមឆៃយ៉ាស្លឹកឆៃយ៉ាស្លឹកកលោងបាទណានិយាយទៅឲ្យតែរុក្ខជាតិឲ្យតែបន្លែនឹងស៊ីបាទនេះចាចុះវាអត់ប៉ះពាល់មួយបកងទេអត់ប៉ះពាល់អីទេនេះគ្រូនេះពេលខ្លះខ្ញុំដាក់ស្បែកគោក៏វាស៊ីដែរវាស៊ីស្បែកគោដែរតាខ្ញុំបាទអូស្បែកគោនឹងស្ងោរអត់ស្បែកគោស្បែកគោនឹងខ្ញុំស្ងោរវាផុយបាទដាក់ឲ្យបកងយើងស៊ី
ស្ងោរតផុយតើណ៎បាទបាទអញ្ចឹងវាស្វីស៊ីដែរណ៎បាទអូនោះពិសិដ្ឋទៅដល់នោះស្រេចនោះវាទៅដល់នោះស្រេចហ្នឹងអានឹងយើងចាំបានខែអាមួយធំជាងគេនេះអាធំជាងគេហ្នឹងយើងចាំវាចូលប៉ុណ្ណឹងត្រឹម4ទៅ5ខែទេ5ខែបាទបាទអូយូរដែរតាពីសិនបាទបើវានិយាយទៅមានអាខ្នាតធំជាងហ្នឹងក៏មានដែរតែយើងប្រើពេលយូរអញ្ចឹងអាប៉ុណ្នេះបើនិយាយពីអាងដែលយើងកំពុងអង្គុយនេះយើងអាចដាក់100ទៅ150ទៅ250ក្បាលឥឡូវជ្រុលយើងបន្តអាហ្នឹងហ្មងតោះអាប៉ុណ្ណឹងយើងឲ្យចំណៃមិនអាប៉ុណ្ណឹងយើងអឺនិយាយទៅចំណៃបើយើងដាក់ធម្មជាតិដូចជាយើងរៀបរាប់មិញហ្នឹងចេកមានលពៅក៏វាស៊ីបានដែរប៉ុន្តែបើយើងចាំនៅក្នុងស្រះយើងដាក់ចំណៃភាគច្រើនខ្ញុំទិញស្បែកគោគេមកវាស៊ីស្បែកគោយើងដាក់ស្បែកគោឲ្យវាស៊ីដែរព្រោះស្បែកគោវាយើងដាក់យើងទិញមកចំណៃហ្នឹងក៏អស់ធូរថ្លៃដែរព្រោះថាស្បែកគោយើងទិញតែ 10,000 20,000 វាស៊ីរួច2-3ថ្ងៃព្រោះបកង5 6 1000ក្បាលវាស៊ីតិចដែរទេបកងចឹងប៉ុណ្្នេះយើងអាចឲ្យវាស៊ីស្បែកគោឬក៏ចំណីសម្រាប់យើងខ្លះទៅវាមានតែចំណីអធំចំណីមកវិថៃយើងដាក់វាស៊ីបានចំណីសម្រាប់ហ្នឹងគឺយើងដាក់ភាគរយតិចជាងចំណីដែលយើងទិញនៅក្នុងភូមិឋានយើងមែនទេបាទបាទអ្នកគ្រូចឹងបាទចឹងលក្ខណៈបកងនេះសឹងធម្មជាតិទេចឹងបាទបាទអ្នកគ្រូដូចចេកខ្ញុំដាំនេះអីហ្នឹងអាហ្នឹងសម្រាប់ឲ្យវាស៊ីដែរទេចេកពេលទុំយើងមកទុំឲ្យវាស៊ីដាក់វាស៊ីលពៅហើយបើថាស្បែកគោវិញនៅចិត្តនេះគេធ្វើគោយើងទៅមួយថ្ងៃគេធ្វើគោអញ្ចឹងយើងអាចយកមកកាប់កង់កង់ប៉ិនប៉ិនមើលប្រទេសដៃយើងបាច់ឲ្យវាស៊ីបានចំណីបើថាត្រឹម150ទៅ250ក្បាលបើថាចំណីសម្រាប់យើងដាក់ប្រហែលជាមួយក្តាប់កន្លះទេក្នុងតែមួយថ្ងៃម្ដងស៊ីតិចពេលខ្លះយើងដាក់ចំណីធម្មជាតិអស់អញ្ចឹងទៅយើងដាក់ចំណីនឹងទៅម្ដងអញ្ចឹងទៅបាទម្ដងទៅតែយើងមើលទៅវាស៊ីអស់ព្រោះថាអាងខ្ញុំខាងនោះអាធំធំនឹងវាចូលខ្ញុំដាក់លើសចំនួនវាចូល200ក្បាលជាងតែខ្ញុំដាក់ចំណីប្រហែលជាមួយក្តាប់កន្លះយើងព្រឹកឡើងមកមើលវាស៊ីអត់អស់ទេវាស៊ីតិចតិចដែរទេអញ្ចឹងបាទអូយលោកតារាថ្ងៃចាល្អខ្លាំងណាស់ប៉ុន្តែឥឡូវនេះដោយសារតានេះអាងរបស់យើងនេះច្រើនអាងតាវាបានអាងនេះទាំងអស់ហ្នឹង2 10អាង12អាង12អាងហ្នឹងយើងដាក់សិតតែបង្កងទាំងអស់បាទបាទអ្នកគ្រូសិតតែបង្កងមានកូនបង្កងមានមេបាមានមេពងនៅក្នុងហ្នឹងនៅក្នុងហ្នឹងបាទអ្នកគ្រូចាហើយពិសិដ្ឋក៏មានស្រះដែរបាទមានស្រះចាអញ្ចឹងឥឡូវនេះយើងនិយាយតែទៅក្នុងអាងណាតែដល់ពេលទៅស្រះចាំយើងទៅឈរនៅស្រះទាំងអស់បាទបាទអ្នកគ្រូនឹងឥឡូវនេះពិសិដ្ឋឯងនាំមកឈរហ្នឹងផងធ្វើម៉េចផងបង្ហាញអីគេមីបង្ហាញកូនបកអ្នកគ្រូអូបង្ហាញកូនបកតើយើងនឹងបង្ហាញបន្តទៀតតោះបាទបាទអ្នកគ្រូចុះអាហ្នឹងគ្រប់ចំនួនណាកូនបកហ្នឹងគឺមានន័យថាវាគ្រប់នៅក្នុងអាងហ្នឹងហ្មងអីបាទអ្នកគ្រូកូនបកប៉ុណ្ណឹងយើងអាចប្រឡែងចូលស្រះនៅខាងនោះយើងបានព្រោះអានេះយើងត្រៀមបរហូទឹកប្រឡែងចូលស្រះខាងនោះព្រោះខាងនោះយើងត្រូវដាក់កូនប្រហែលជា 7,000 ក្បាលបាទនិយាយអញ្ចឹងអាកន្លែងនេះគឺជាកូនបង្កងសម្រាប់យកទៅបំបាយទៅលើចំនួនហ្នឹងអញ្ចឹងបាទនិយាយអញ្ចឹងអាកន្លែងនេះគឺជាកូនបង្កងសម្រាប់យកទៅបំបាយទៅលើចំនួនហ្នឹងអញ្ចឹងចង់និយាយថាកន្លែងភ្ញាស់កូនបង្កងមែនបាទបាទកន្លែងហ្នឹងកន្លែងភ្ញាស់កូនបង្កងហ្នឹងសម្រាប់ដាក់នៅក្នុងស្រះនិងលក់ឲ្យអតិជនដែរអ្នកគ្រូអញ្ចឹងទេមិនអាអាងហ្នឹងមិនអាងចាំអាកូនហ្នឹងដើម្បីធំមែនទេអ្ហាអាហ្នឹងយើងចាំពីមេពើងពីទូចដល់ធំដែរអ្នកគ្រូហ្នឹងអូមានន័យថាអញ្ចឹងណោះអាងនេះគឺយើងសម្រាប់ភ្ញាស់កូនផងយើងសម្រាប់យកកូនហ្នឹងទៅបំបាយនៅកន្លែងចាំទៀតផងមែនទេហើយយើងក៏ទុកវាឲ្យនៅធំហ្នឹងខ្លះដែរបាទហ្នឹងយើងទុកឲ្យវាយទៅបើខ្ញុំមានស្រះអញ្ចឹងខ្ញុំអត់ទុកឲ្យវាពីទូចកូនដៃដល់ធំប៉ុណ្ណេះហ្មងទីព្រោះថាយើងមានស្រះសម្រាប់ដាក់ដែរព្រោះស្រះយើងចាំទៅវាធំលឿនហើយយើងស្រួលគ្រប់គ្រង
ពិសិដ្ឋអីចង់មានន័យថាអញ្ចឹងឯងបើបងប្អូនយើងកសិករយើងអញ្ចឹងគួរមិនបាច់ធ្វើអាងឯងចង់ឲ្យចំស្រះហ្មងអញ្ចឹងអីមិនខ្មិចអត់បើដំបងឲ្យគាត់ធ្វើអាងអញ្ចឹងទៅបាទធ្វើតែមានអាងសម្រាប់ប្រកាត់ទៅមុខទៀតអញ្ចឹងណាគ្រូយើងមិនអាចទៅប្រកាត់កូនបកកនៅក្នុងស្រះបានទេមែនទេអត់ទេណាគ្រូយើងប្រកាត់នៅខាងលើហើយបើអញ្ចឹងបើអត់ទេបើថាអត់មានស្រះយើងចំពីអាទូចទូចនេះដល់ធំបានហ្នឹងអត់អីទេតែគាត់វាចំណាយពេលយូរជាងក្នុងស្រះណាស់ហើយហើយណាមួយទៀតក៏វាចំណាយដូចថាដើមទុននឹងវាច្រើនបើសិនជាយើងចេះធ្វើខ្លួនឯងអញ្ចឹងទៅយើងអាចប្រកាត់ពូជអីផលិតពូជខ្លួនឯងបានហើយយើងមានស្រះថែមទៀតបាទហ្នឹងយើងយកទៅប្រឡែងស្រះវាធំលឿនជាងហ្នឹងបាទហើយក៏វាយើងស្រួលគ្រប់គ្រងដែរហើយក៏អត់បាក់លៀងអាងលៀងអីដូចត្រូវនេះដែរចាអញ្ចឹងថ្ងៃនេះលោកអ្នកនាងនឹងឃើញអំពីបច្ចេកទេសនៅក្នុងការចាប់បង្កងកូនពូជបង្កងយកទៅប្រឡែងនៅក្នុងស្រះថែមទៀតណាចាតោះឥឡូវវិសិដ្ឋបង្ហាញបងប្អូនយើងបន្តិចណាតោះតាអូនបង្ហាញបន្តិចមើលហើយការប្រឡែងចាំនៅវគ្គបន្តអូយមកកញ្ញុំនេះមិនដឹងជាប្រមាណទេវិសិដ្ឋអើយណាច្រើនពន្លឺធំខ្លាំងអាហ្នឹងវាលោតណាណាហ្នឹងវាបកកាយស៊ីចំណីជាងគេក៏មិនដឹងឥឡូវយើងបោះហូរទឹកវាតិចនោះយើងបោះហូរទឹកនោះអាចវិសិដ្ឋដល់ពេលបោះហូរចាំមិនកូនបង្កងទៅអត់ទេអ្នកគ្រូយើងមានកញ្ច្រែងត្រង់វានៅខាងក្រៅដែរអញ្ចឹងវាពេលវាចេញទៅក្នុងពងនេះវាចូលក្នុងកញ្ច្រែងនេះអត់ទៅណាទេអូមិញនឹងស្មានដល់នេះតើអត់មានអាកន្លែងត្រង់តើតែឃើញស្មានយើងតែតាមនោះយើងធ្វើលូបន្លាយខាងក្រោមតើណាបាទបាទនេះគ្រូថ្ងៃអញ្ចឹងចាំយើងទៅយកវាខាងនោះវិញណាបាទបាទនេះយើងបោះហូរយើងវាលឿនជាងអានេះយើងដាក់មួយអាធំវាវិញថ្ងៃអញ្ចឹងនេះលោកអ្នកនាងឃើញកូនបកកងហើយចុះឥឡូវពេលយើងបោះហូរទឹកអស់អញ្ចឹងពិសិដ្ឋត្រូវតែយកកូនបកកងនឹងទៅលែងនៅស្រះសិនឬក៏មិនអាហ្នឹងយើងបោះហូរទឹកហើយយើងយកវាទៅប្រឡែងនៅក្នុងស្រះនេះតោះទៅជាបន្តណាបើសិនយើងទុកចោលបានទេអត់ទេអានេះយើងទុក2 3ម៉ោងក៏អត់បាញ់ហើយដែរអូអញ្ចឹងហ៎អូអញ្ចឹងចាំបន្តវគ្គទៀតឥឡូវតជាងនៅក្នុងអាងនឹងបណ្ដោយបាទបាទចាតាមពិសិដ្ឋយើងទៅខាងនោះទៀតចាហ្នឹងហើយឥឡូវលោកអ្នកនាងតាមដានទស្សនាបន្តអាងស៊ីម៉ងនេះយើងធ្វើកពស់ប្រហែលជាកន្លះម៉ែត្រណាបាទអ្នកគ្រូ3អិត3អិត3អិត6តឹក6តឹកហ្នឹងហើយ6តឹកអញ្ចឹងសូមអញ្ជើញលោកអ្នកនាងតាមដានទស្សនាបន្តពិសិដ្ឋទេយើងទៅខាងមុខទៀត12អាងណូលោកអើយមានតឹកណាអាងគេឡើងធំធំចាអូអានេះអានេះកូនបកកងទៀតនេះគ្រូកូនណាបាទបាទបើអាងនេះអានេះបានបកកងមេបាយើងធំធំហ្នឹងគ្រូពិសិដ្ឋចង់បង្ហាញអាហ្នឹងមែនបាទខ្ញុំចង់បង្ហាញអាហ្នឹងឥឡូវខ្ញុំចោះទៅបាទបាទឯងវាសត្វឡើងសត្វចូលបាទចូលក្នុងអាងអូនចូលទៅដល់នោះបើនេះឲ្យគេមើលហ៎អញ្ចឹងឬមួយក៏អូនត្រូវការចាប់ដែរមើលឲ្យអ្នកគ្រូកាន់កញ្ច្រែងហ្នឹងបាទបាទអ្នកគ្រូត្រូវការចាប់ដែរវាដាក់ក្នុងកញ្ច្រែងហ្នឹងអញ្ចឹងបាទអញ្ចឹងឥឡូវចូលដែរណាបាទបាទអ្នកគ្រូតោះតោះអូនតោះតោះអីយ៉ាតោះអូនបាទឥឡូវមើលពីសិតឯងពីសិតឯងបើកពីនឹងហ្មងអីបាទអ្នកគ្រូយើងបើកពីនឹងទៅយើងមើលជែកមានបកកងតែប៉ិតវានៅក្នុងអានេះអាក្រុមក្បឿងជាប់អានេះច្រើនណាស់ពីសិតអ្នកគ្រូចាប់បកកងវាមានអាធំធំក៏មានដែរតែអានេះភាកច្រើនគឺតាមហាងចិននេះគាត់ត្រូវការកំងភាកច្រើនគាត់កំងប៉ុណ្ណឹងវិញព្រោះដូចថាខ្ញុំប្រហែលជាមកទឹកមុនខ្ញុំទៅពេញឃើញហាងគាត់ភាកច្រើនគាត់យកប៉ុណ្ណឹងគាត់យកតែលក់ណាគ្រូអូគាត់អត់ចង់បានធំជាងហ្នឹងឯងបាទធំជាងហ្នឹងក៏គាត់លក់អត់ចំណេញដែរដូចថាអានេះគាត់ដាក់ចានមួយចាន $38.8 កាលខ្ញុំទៅពេញលើកមុននោះមួយចានគឺប្រហែលជាកន្លះគីឡូឯងទេបាទអូចូលដល់ភោជនីយដ្ឋានហ្នឹងហ្មងបាទបាទខ្ញុំចូលដល់ភោជនីយដ្ឋានចិនចាពិសិដ្ឋអូយណាគេពងសង្ងំតាំងពីថ្ងៃនេះគេពងសង្ងំតាបាទអ្នកគ្រូដូចខ្ញុំនិយាយអញ្ចឹងវាពេលថ្ងៃគឺវាអត់ចេញវានៅតាមជំរករបស់វាអញ្ចឹងអ្នកគ្រូបាទចាហ្នឹងហើយហោះឥឡូវយើងបើកទៀតបើកទៀតមើលបើកមួយទៀតនោះពិសិដ្ឋអូអូគ្រាប់អើហើយអ្នកពិសិដ្ឋអីហ្នឹងហើយអ្នកគ្រូអានេះមាននំនេះក៏មានអាធំធំប្រមាណក្បាលដែរមួយមួយខាំកន្លះអីហ្នឹង
អញ្ចឹងណាបាទគ្រូឥឡូវយើងបើកយើងនឹងជួយជួនលោកនេះអំពីការថែទាំបន្តទៀតណាចាមកដល់កន្លែងនេះយើងដាក់ប្រហែលក្បាលអាងយើងនេះយើងដាក់វាបើថាបកងសាច់យើងអាចដាក់បាន3 400ក្បាលក៏អត់អីដែរព្រោះយើងស្តុកវាអត់យូរទេយើងស្តុកតែ3 4ថ្ងៃយើងឬក៏មួយថ្ងៃពីរថ្ងៃយើងផ្ញើឲ្យភ្ញៀវអស់ហើយអញ្ចឹងកន្លែងនេះកន្លែងយើងស្តុកសម្រាប់យកឲ្យភ្ញៀវនឹងយើងចាប់ពីផ្សេងផ្សេងមកដាក់ទៅហីបាទអាហ្នឹងយើងស្តុកយើងបូមពីស្រះមកយើងស្តុកវាចំនួន10គីឡូ20គីឡូមួយអាហ្នឹងអត់អីទេអូបាទយើងអាសាដូរទឹកវាទៅមួយថ្ងៃដូរម្ដងហ្នឹងវាអត់ពុលអត់មានបញ្ហាអីទេគ្រូមានន័យថាអាងរបស់យើងនេះមិនមែនជាអាងចិញ្ចឹមទេអាងរៀងឈរនេះបាទបាទគឺអាងដែលយើងដួលបង្កងពីក្នុងស្រះហើយយើងយកមកដល់ស្តុកវានៅកន្លែងនេះដើម្បីឲ្យវាខ្ជាក់ចំណីខ្ជាក់អីចឹងហ៎បាទអានេះយើងស្តុកសម្រាប់ទុកឲ្យភ្ញៀវគាត់ត្រូវការភ្លាមយើងអាចដាក់ឲ្យគាត់ទៅបានចឹងណាគ្រូមែនយើងថាឲ្យវាខ្ជាក់ចំណីអីមែនទេអត់ទេមានតែថែមចំណីបាទអត់ទេនិយាយទៅយើងដាក់ចំណីវាពេលស្តុកយើងដាក់តិចតួចឲ្យវាស៊ីព្រោះខ្លាចវាដាច់ចំណីដែរបាទអ្នកគ្រូដល់ពេលភ្ញៀវហៅកុំឲ្យយើងពិបាកទៅដួសក្នុងអាងក្នុងស្រះអញ្ចឹងបាទបាទអ្នកគ្រូយើងមាននៅក្នុងស្តុកស្រាប់ចេះគាត់កំងភ្លាមយើងដាក់ឲ្យគាត់បានអញ្ចឹងអូយលោកនេះហ្នឹងមិញនឹងស្មាកន្លែងហ្នឹងកន្លែងមេបាអីតាមែនទេអញ្ចឹងគឺកន្លែងដែលយើងស្តុកបង្កងមុននឹងចេញទៅឲ្យភ្ញៀវបាទបាទអ្នកគ្រូអញ្ចឹងដល់ហេតុថាអញ្ចឹងហើយពិសេសជំរាបជូនលោកអ្នកយើងតិចតិចអញ្ចឹងនិយាយពីតម្លៃថ្លៃធ្នូនៃការលក់ហ្មងអញ្ចឹងឥឡូវនេះយើងលក់មួយគីឡូមែនបច្ចុប្បន្ននេះបើយើងលក់រៀលក្នុង1គីឡូ80,000ទៅ100,000តែគាត់ទិញចាប់ពី5គីឡូ10គីឡូអីអានឹងយើងលក់តម្លៃបោះដុំឲ្យគាត់តម្លៃ18ទៅ20ដុល្លារក្នុង1គីឡូអញ្ចឹងបាទបាទអូប្រសិនបើលោកអ្នកនាងត្រូវការយកទៅលក់ឬក៏លោកអ្នកនាងទិញច្រើនយើងចុះតម្លៃជូនបាទបាទគ្រូចាអញ្ចឹងពិសេសនិយាយមិញនេះថា1គីឡូ100,000រៀលហ្នឹងគឺអាលេខ1ហើយអញ្ចឹងមានន័យថាវាធំណាបាទបាទគ្រូចាអាហ្នឹងប្រហែលក្បាលក្នុង1គីឡូអាហ្នឹងវា15ក្បាលចុះក្នុង1គីឡូនេះគ្រូអាហ្នឹងអា1គីឡូ100,000ណាបាទចាហើយដល់ពេលអា1គីឡូ80,000នោះអាហ្នឹងខ្នាតប្រហែលជា25ក្បាលក្នុង1គីឡូនេះគ្រូចាហ្នឹងហើយពិសេសអីនិយាយចឹងត្រូវហ្នឹងបានថាយើងប្រើពាក្យក្បាលអ្នកខ្លះលើនិយាយក្របអូនមកក្របពីក្របហើយដល់ពេលអញ្ចឹងអាក្របហ្នឹងគឺជាក្របរុក្ខជាតិក្របអីមែនទេបាទនេះគ្រូហ្នឹងហើយអីតែអញ្ចឹងទៅណាលោកនេះយើងគួរតែគិតឲ្យបានដល់តាំងតិចតែពីដល់ពេលខ្ញុំនិយាយអញ្ចឹងទៅលោកនេះមកថាហ្នឹងដល់អីធំធៅពេកមែនទេបងចេះតែគិតថាអញ្ចឹងអូនបាទពេលខ្លះទៅវាពិបាកដែរណាកាលណាយើងប្រើខុសណាហ្នឹងហើយដូចសัตว์ចឹងប្រើក្បាលហើយបាទយើងប្រើដល់ហ្នឹងហើយដល់ទៅពេលក្របរុក្ខជាតិបានអស់រុក្ខជាតិបានក្របហ្នឹងហើយនៅក្នុងផ្លែឈើវាមានក្របមានអីចឹងណាបាទបាទមកក្របពីក្របបីក្របចឹងទៅចាអញ្ចឹងឥឡូវហ្នឹងចុះមិញហ្នឹងថាឲ្យបងយកកញ្ច្រែងចឹងមកហ្នឹងបាទយកចាប់វាដាក់នៅក្នុងកញ្ច្រែងអូដល់មកយើងចាប់ឲ្យមកអីទៅបាទបាទតោះចឹងលោកបងអស់គ្នាថាជួយតកាវាសិនអានេះយើងចាប់យើងប្រយ័ត្នវាដែរបើយើងអត់ចេះចាប់វាគៀបឈាមដៃនឹងគ្រូអញ្ចឹងយើងចាប់ពីនេះយើងចាប់ក្រោយនេះវាមកវាអត់អីទេអូយើងចាប់ពីក្រោយបាទហ្នឹងហើយតែឃើញបកងវារត់ដូចរត់ថយក្រោយហ្នឹងហើយអ្នកគ្រូវារត់ថយក្រោយដល់ពេលវាដើរអីអាហ្នឹងវាដើរទៅមុខអីចឹងទៅអូតោះមកថយក្រោយទៀតអូតែនេះបោះពិសិដ្ឋឯងពងចាប់ណាតម្លៃហ្មងអានេះអាហ្នឹងខ្នាត25បាមក្នុង1គីឡូអ្នកគ្រូអា80,000ដែរក៏ដាំអាហ្នឹង8ទេអ្នកគ្រូអា80,000ណា80,000អូខ្ញុំពាក្យច្រើនភ្ញៀវគាត់អាសាកំង2 3គីឡូយកទៅហូបតាមគ្រួសារគាត់ដែរអូចឹងមានភ្ញៀវច្រើនណាស់ចឹងកំងអ្នកគ្រូអានេះនៅក្រៅឆ្លងណាស់ពិសិដ្ឋអីចាលោកអ្នកនាងឯងយើងគួរតែកោតដល់យុវជនណាយុវជនសម័យសម្ដេចធិបតីនេះឥឡូវនេះគឺថាមានបច្ចេកទេសក្នុងការចិញ្ចឹមក្នុងការដាំដុះអញ្ចឹងហើយនៅពេលដែលចេះដឹងអញ្ចឹងយើងចូលរួមចែករំលែកគ្នាអញ្ចឹងណាដូចជាប្អូនពិសិដ្ឋចឹងនៅក្មេងប៉ុន្តែប្រការអីអានេះអាធំអាហ្នឹងប៉ុន្មាន1គីឡូពិសិដ្ឋអាហ្នឹង10ក្បាលនេះគ្រូ10ក្បាល1គីឡូអាហ្នឹងបើពួកអានេះ25
អាតូចតូចណាបាទបាទ25ប៉ុន្តែភាគច្រើនភ្ញៀវគាត់យកតែប៉ុណ្្នឹងធំធំចេះភាគច្រើនខ្មែរគាត់ហូបគាត់ទិញយកទៅហូប2 3គីឡូអញ្ចឹងអ្នកគ្រូថាហ្នឹងយើងទិញយកទៅញ៉ាំវាធំអញ្ចឹងវាស្រួលបាទតែសាច់ច្រើនហើយទេបាទអ្នកគ្រូយកទៅវាបើប្រៀបធៀបមួយប្រកងដៃវែងវាសាច់ប្រហែលជាតិចជាងទេប៉ុន្តែនេះវាសាច់វាឆ្ងាញ់ជាងតាមភ្ញៀវដែលគាត់ឲ្យមតិមកវិញភាគច្រើនភ្ញៀវនៅភ្នំ1005មីសៀមរាបអញ្ចឹងគាត់កំងគាត់សាកំងហ្នឹងបាទអឺនៅពេញហ្នឹងគាត់អាតាកំង2គីឡូអ្នកខ្លះ5 10គីឡូគាត់យកទៅផ្ញើឲ្យគ្រូសាគាត់ហូបដែរហ្នឹងបាទនិយាយទៅជាទូទៅគឺបើថាជាលក់ធម្មតាយើងដឹងថាប្រហែល100,000អញ្ចឹងហ្មងហ្នឹងឯងគ្រូ80,000ទៅ100,000បាទនេះតែ80,000ទេ1គីឡូអត់តូច80,000បាទប៉ុន្តែបើយើងបោះចូលហាងទៅបានដល់18រៀលក្នុង1គីឡូអានេះអ្នកគ្រូកាន់បានអត់អីទេអានឹងអាធំនេះបាទអូចេះណាអាធំអានេះមួយមួយខាំឯងគ្រូអានេះវាទឹមសក់ដែរបកាបកងសក់ដូចគ្នាតាណែមករៀនគេសង្ហាវាសុទ្ធទៅណែចេះបានលោយហ៎អូលោកអ្នកសុំតោះអូអ្នកដាក់ជើងបាត់ហើយអត់អីនេះគ្រូតាពេលវាសក់វាដោះមកវិញអាហ្នឹងអត់តែសក់ដោះមកវិញបាទបាទហ្នឹងពេលសក់វាដោះមកវិញវាអត់បញ្ហាទេចាប់ចេះទៅអត់អីទេចាប់ក្រៅក្នុងវាហ្នឹងទៅចាប់ចឹងទៅអត់អីទេអត់ជំនាញទេពិសិដ្ឋឯងអត់ជំនាញទេអូថ្ងៃនេះម៉ួយកំងច្រើនណាពិសិដ្ឋហ្នឹងឯងមកអូនបាននេះចាពិសិដ្ឋឯងពិសិដ្ឋអើយចាលោកអ្នកនាងមើលប៉ុណ្្នឹងហែជាហែជា2 3គីឡូនេះគឺ3គីឡូណាហែជា3គីឡូបាទ8 3ដង24 240,000បាទ240,000ហូបមកគ្រួសារហូបមកអស់ហ្នឹងហើយហ្នឹងហើយជួយទិញទៅលោកអ្នកនាងឲ្យបងប្អូនយើងហ្នឹងហើយញ៉ាំមកគ្រួសារនេះគឺជាបង្កងសុខភាពណាបាទចំណៃភាកច្រើនគឺយើងដាក់ធម្មជាតិដែរនេះគ្រូហ្នឹងហើយអានេះលេងសើស្បែកគោបាទលពៅស្ងោអីបាទហ្នឹងហើយល្អខ្លាំងណាសម្រាប់ឧបករណ៍នេះយើងផ្ញើបាន25ខែរេតនីនេះបាទ25ខែរេតនីណាអីបងចង់ទៅដល់យើងហាត់ទៅមិនហ្នឹងបងភ័យឧបករណ៍ឧបករណ៍នេះយើងផ្ញើទៅគឺយើងរៀបចំដាក់តកប៉ុន្តែយើងមិនបៃដល់ផ្ទាល់សាច់វាទៅដល់ភ្ញៀវគឺងាប់ទេអត់តែនេះយើងដាក់វាពីលើដូចមានអុកស៊ីសែនវាត្រជាក់ទៅដល់ភ្ញៀវគឺអត់ងាប់ទេគឺវារស់ទាំងអស់នេះគ្រូបាទតាអញ្ចឹងបានន័យថាការវេចខ្ចប់របស់យើងគឺយើងធ្វើឡើងលក្ខណៈត្រឹមត្រូវវានៅក្នុងរហូតណាបាទបាទអ្នកគ្រូនិយាយទៅដល់បងប្អូនយើងលោកចង់អាំងចង់ស្ងោចង់ធ្វើអីលើគាត់ចុះបាទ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 ចានឹងហើយឥឡូវអានេះមិនអត់របោតាគៀបអស់អានេះរបោតាគៀបអស់អ្នកគ្រូអាចចាប់បាទបាទហ្នឹងអត់ខ្លាចទៅហ៎អានេះអាធំមែនទេបាទអ្នកគ្រូអាហ្នឹងខ្នាតមួយចូលមកខាំអានេះមួយដល់មកខាំនេះនេះអាហ្នឹងវិញហ្នឹងបងចាប់របោតាគៀបហ្នឹងបាទបកងបើយើងចង់មើលវាយើងមើលពីចង្ងាយក៏យើងដឹងថាញីឈ្មោះដេសាយើងមើលតែតាគៀបវាដឹងថាញីឈ្មោះអ្នកតាគៀបវាអានេះវាក៏ហមប៉ុន្តែបើញីតាគៀបវាកន្លែងនេះអត់ក៏ហមទេប៉ុន្តែដូចអ្នកគ្រូកាន់នេះបើថាយើងដាច់តាគៀបអស់យើងមើលកន្លែងណាអានេះយើងអាចមើលបាននៅអានេះប្រដាប់ភេទវានេះនៅជើងទី3នេះគ្រូជើងទី3បាទនៅជើងទី3នេះនេះគ្រូប៉ុន្តែបើឈ្មោះនេះឈ្មោះនៅជើងទី1នេះវិញអញ្ចឹងតាគៀបយើងរត់ថាជើង1ណាអានេះតាគៀបវាបាក់នេះអានេះយើងរត់ជើងវិញបាទ1 2 3បាទហ្នឹងភ័យដល់បាត់ហ្នឹងអាហ្នឹងញីនេះគ្រូនេះនេះវាមានអានេះបន្តិចហ្នឹងមែនយើងមើលនេះគ្រូនេះឡែងនេះវាហ្នឹងនេះឡែង2នេះ1នេះ1ហ្នឹងអានេះញីចុះឡើងអានឯងផ្ញើបងអានឯងមើលបាទនេះឈ្មោះនេះយើងមើលចេះតែអានេះឈ្មោះនេះជើងអានេះលៀនហ្នឹងឈ្មោះប្រដាប់ប្រភេទវានេះគ្រូបាទអានឹងជើងទី1ប៉ុន្តែបើជើងរាប់មកជើងទី1ទី2ទី3នេះអានេះមានកន្លែងរុនវានេះទេបើញីនេះមានអានឹងញីនេះគ្រូហ្នឹងឯងអូវាទូចពេកបាទបាទនេះគ្រូហ្នឹងហើយអូតំយល់អានេះវាមូលហ្មងនេះបាទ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 នេះ
នេះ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 ជើងទី3នេះទី1ទី2ទី3នេះបាទអានឹងនេះទី2ទី3ដល់ចឹងនេះវាមានរន្ធបន្តិចនេះបាទបាទបាទមកតែយើងកត់ខងបន្តិចហ្នឹងហើយបាទដល់នេះមូលឡាឡងនេះអូននេះបាទបាទបើយើងបាច់មើលអញ្ចឹងក៏យើងមើលតែតាគៀបវាក៏យើងអាចដឹងយីឈ្មោះដែរយើងមើលបាទឥឡូវឥឡូវការមើលអញ្ចឹងយើងអញ្ចឹងណាដូចនេះយើងតម្លាក់អានេះមួយសិនផងឥឡូវយើងមើលបើសិនជាវាមើលតាគៀបបើវានៅតាគៀបទាំងអស់នេះគ្រូបើយើងបើវានៅតាគៀបយើងមើលតាគៀបក៏បានតាគៀបវាឡៃនេះអត់មានក្រហមក្រហមទេនេះគ្រូប៉ុន្តែបើឈ្មោះវាមានក្រហមហើយតាគៀបវាធំជាងយីនេះតាគៀបអត់ធំទេវាធំអស់ហើយបើទុយទុយទេតាគៀបវាអត់ធំដូចឈ្មោះនេះគ្រូប៉ុន្តែបើយើងមើលនេះអាឡៃតុនតុនវានេះអានឹងឈ្មោលឈ្មោលណាតែបញ្ញីគឺអត់មានអាកន្លែងនេះទេពណ៌លឿងឯងពណ៌លឿងឯងបាទហ្នឹងឯងឈ្មោលមានពណ៌លឿងតាគៀបធំបាទបាទតែយើងពណ៌តាខូចនៅចុងចុងតាគៀបតែពេលអាញីអត់មានទេតែតាគៀបតូចបាទអញ្ចឹងយើងមិនបាច់ផ្ងាពោះវាមើលទេបាទបាទតែបើវាដាច់តាគៀបអស់ដូចអានេះយើងអាចផ្ងាមើលទៅយើងដឹងហ្នឹងឯងឥឡូវយើងនិយាយរឿងយើងបន្តទៀតបាទបាទបាទឥឡូវយើងទៅមើលមេពើម្ដងនេះតែអន្តរលោកនៅនាងថាចេះឆ្ងល់ណាមិនបានណាឆ្លងកាត់ខាងមកកណ្ដោនេះកូននេះតូចលោកអ្នកនាងមុនហ្នឹងណាថ្ងៃការចិញ្ចឹមហ្នឹងគឺយើងចិញ្ចឹមដាក់ចំណីដាក់អីដូចពិសិដ្ឋបាននិយាយចឹងបាទឥឡូវយើងទៅកន្លែងមេពូជវិញម្ដងបាទអានេះខាងនេះមេពងដែលយើងពេលដែលវាពងយើងចាប់វាដាក់នៅក្នុងកន្ត្រកនេះគ្រូអូអានេះនៅក្នុងកន្ត្រកណាបាទៗយើងដាក់វានៅក្នុងនេះពេលវាកូនចុះដាក់អស់ហើយយើងដកមេចេញបាទបាទឥឡូវយើងចូលទៀតសិនបាទបាទចូលមកហើយណាថ្ងៃនេះតែចាក់ទៅជុំណាគេបានចូលលេងទឹកអាងបាទនេះគ្រូឥឡូវអញ្ចឹងទៅសិនមកឥឡូវយើងយកកញ្ច្រែង2-3ដាក់នេះមកបាទនេះចង់មកអង្គុយទៅណាបាទហ្នឹងណាអញ្ចឹងមើលណាឲ្យវាណាមិនហ្នឹងថ្ងៃនេះចាអញ្ចឹងបាទយើងចូលគេថាម៉េចបាទការស្នាប់ទីមកណាកថាមេពូជយើងហ្នឹងយើងយកមកដាក់នេះមកណាតាមពិតយើងរបៀបដូចគេនោះបាទបាទឥឡូវណៃបើកមួយអានេះមេពងមេពងហ៎បាទអូអានេះពងពងវាអត់ទាន់ចាស់ទេនេះនៅប្រហែលជា2អាទិត្យទៀតបានកូនវាចោះដាក់អត់មេពងនេះគឺយើងយកអាមេដែលយើងយកពីអាយើងចំធម្មតានេះយើងយកយកវាមកដាក់ក្នុងកថាបាទបាទពេលនេះគឺវាស៊ីមកចំណីបើយើងដាក់វាក្នុងហ្នឹងហីអ្នកគ្រូយើងដាក់ដូចជាលពៅឬក៏មានយើងដាក់ចូលក្នុងកថាហ្នឹងមួយឲ្យវាស៊ីទៅឬក៏អញ្ចឹងសម្រាប់យើងដាក់2-3គ្រាប់ឲ្យវាស៊ីក្នុងកថាហ្នឹងក៏បានដែរអូអញ្ចឹងបានន័យថាមេពងគ្នាដូចអត់មានសេរីភាពដែរណាឲ្យអ្នកដឹងរហូតណានិយាយទៅវាអត់អីទេព្រោះបើវាដើរចុះឡើងវាអាចនឹងជ្រុះពើនឹងគៀបគ្នានេះគ្រូអូបាទតែបើយើងដាក់អញ្ចឹងវាស្រួលយើងទៅយើងដាក់វាប្រហែលជាមួយទឹកទេយ៉ាងយូរព្រោះដោយសារដល់កូនចិត្តនេះចេញភ្នែកអញ្ចឹងបានខ្ញុំដាក់ចូលក្នុងកន្ត្រកព្រោះដោយសារយើងដាក់អញ្ចឹងហើយតែពេលវាកូនវាចុះដើរអស់ពេលកូនឯងវាចោះដាក់អស់ហើយយើងដកកត្រកដកមេហ្នឹងយកទៅកាត់មួយអាងផ្សេងមួយឈ្មោះទៀតអញ្ចឹងណាបានគ្រូអញ្ចឹងកូននេះយើងដាក់តែមួយអាងនេះយើងដាក់តែកូនសិនអញ្ចឹងឥឡូវហ្នឹងយើងចេះសិនមកចុះឥឡូវយើងជំរាបជូនលោកអ្នកពីដំណើរការទីសិនណាបានន័យថាយើងមើលមេពងហ្នឹងយើងមើលយ៉ាងម៉េចដើម្បីឲ្យដឹងថាមេហ្នឹងវាល្អមុនមុននឹងយើងយកវាទុកឲ្យពងយើងរើសរៀងរើវាមិនខ្មិចបានគ្រូមេពងពេលដែលយើងរើសនិយាយទៅបើយើងបកាត់ពូជពីដំបូងយើងរើសមេបានណាដែលវាល្អវាអត់បាក់តាគៀបវាដាច់ដៃដាច់ជើងអានឹងយើងរើសមកយកធ្វើពូជមកហើយបកងដែលវាយើងធំធំខ្នាត20ក្បាល1គីឡូហើយហ្នឹងអានឹងយើងជ្រើសអានឹងយកមកធ្វើពូជមកពេលដែលវាយើងយើងបកាត់មួយខែអីយើងពេលលាងអាងយើងនឹងបានឲ្យមេពងហ្នឹងគ្រូចាបានន័យថាយើងមើលរៀងរើវាមុំតំឡោះយើងរើសឈ្មោលមួយមេមួយអញ្ចឹងហ៎បាទបាទហើយរើសមកយើងយកទៅដាក់អាងមួយថ្មីបាទយើងដាក់អាងមួយថ្មីដាក់មកអាហ្នឹងប្រហែលជា50-60គូយើងបកាត់គ្នាក្នុងហ្នឹងទៅហើយតែពេលយើងឈ្មោលហើយញីនេះយើងដាក់ស្មើគ្នាបាទបាទបាទតែបើបកងនេះបើបានឈ្មោលច្រើនជាងល្អព្រោះថាបកងប្រភេទនេះញីវាទៅចាប់ឈ្មោលវិញអូបាទអញ្ចឹងហ៎បាទបានន័យថាឈ្មោលយើងដាក់ឲ្យបានច្រើនជាងមេបាទបាទឈ្មោលច្រើនជាងមេល្អជាងអូ
បាទដល់ចឹងវិញផ្ទុយហ្នឹងហើយហ្នឹងហើយហុយដល់ពេលយើងយកទៅដាក់ហ្នឹងមើលបកកនអាយុប្រហែលប៉ុន្មានមេបាហ្នឹងមេបាហ្នឹងអាយុវាចូល5ទៅ6ខែនេះគ្រូអញ្ចឹងហ្នឹងហើយហើយយើងចាប់យកទៅដាក់ទៅយកទៅដាក់ទៅចំណីដែលកំពុងតែឲ្យវាបកកកណើហ្នឹងក៏យើងឲ្យចំណីធម្មតាអញ្ចឹងដែរបាទបាទយើងមានចំណីបើថានៅក្នុងនេះអញ្ចឹងយើងបានចំណីធម្មជាតិច្រើនក៏វាល្អដែរដូចលពៅឬក៏ស្បែកគោឬក៏មានខ្យងហ្នឹងក៏វាស៊ីខ្យងក្តាមអូហើយអញ្ចឹងអនឡាញចាំខ្យងហ្នឹងក៏ត្រូវដែរនៅថាជើងពេកមិនត្រូវមិនលុយណានាងហ្នឹងមើលបកង1គីឡូ80,000ដល់100,000កង1អឺចោល1គីឡូ50,000ឯដែរជាមធ្យមបាទបាទអូបើអញ្ចឹងគិតមិនចេះដូចថ្លៃដល់អូនរចំណៃដូចស្បែកគោស្បែកនេះទៅវាថោកបាទបាទហ្នឹងហើយអញ្ចឹងយកមកយើងទុករយៈពេលប្រហែលនេះបានអាចវាចាប់ដើមមានពងប្រហែលខែយេយើងបកាត់វាត្រឹមកន្លះខែវាអាចនឹងមានណាកន្លះខែទៅ1ខែវាមានពងខ្លះហើយនេះគ្រូចឹងតែពេលពងចាប់ពីពងវារហូតដល់កូនវាញាស់ហ្នឹងវាចូល40ថ្ងៃហ្នឹងចឹងនៅពេលដែលវាមានពងយើងចាប់វាហើយយើងយកម្ដងក្នុងកន្ធក់បាទបាទពេលដែលវាចេញភ្នែកអញ្ចឹងយើងចាប់វាដាក់ក្នុងកន្ធក់បានប្រហែល5ថ្ងៃទៅមួយអាទិត្យវាចុះដែរយើងចាប់វាយកបកាត់មួយអាងផ្សេងមួយឈ្មោលទៀតនេះគឺបានន័យថាបកងនៅពេលដែលវាមានពងនៅក្នុងពោះហ្នឹងយើងក៏យកអាបកងហ្នឹងមកដាក់នៅក្នុងកន្ត្រកទៅបាទបាទដាក់ទៅឲ្យចំណីអីរហូតដល់អាពងនេះវាជ្រុះបាទយើងព្រមទៅតាមបាទវិញយកចោលដើរពីកជ្រែងយើងដកកជ្រែងឯមេទៅយើងដកមេហ្នឹងយកទៅដាក់នៅកន្លែងបាបាមេទៀតបាទបាទយើងបកាត់វាទៀតអូអត់ឲ្យគ្នាសម្រាប់តែអត់ទេតែតែប្រហែលមួយខែទៀតវាមានពងវិញទៀតដែរចឹងខំណាតលាក់ចក្រានវាសានទៀតបាទណាអូនចាប់ហើយយកទៅយើងទៅដាក់នៅអាងផ្សេងទៀតដាក់មួយមេឈ្មោលទៀតទៀតតែឈ្មោលនៅដដែលដែរបាទបាទនេះគ្រូអូណាហើយយើងចេះតែធ្វើចឹងដដែលដែរចឹងទៅបាទបាទហើយដល់ប្រហែលມັນខ្លាយទៅជាបកងសាច់ដែលយើងឈប់យកឲ្យវាឲ្យវាបកកំណើតហ្នឹងឯងគ្រូបកងសាច់អានេះបើយើងនិយាយទៅធំមេធំមួយមួយខាំមួយមួយខាំកន្លះហ្នឹងអាហ្នឹងវាចូលធំធំតែព្រោះអាមេបាយើងហ្នឹងយើងទៅពេលវាធំវាចាស់ហ្នឹងយើងលែងទុកវាបកាត់អាហ្នឹងយើងអាចលក់ជាសាច់បានយើងឲ្យវាញាស់ពងឲ្យយើងហ្នឹងមិនដងបានយើងជប់បកាត់វានិយាយទៅបកងនេះបើមួយឆ្នាំវាអាចមានពង3ទៅ4ដងឯងអ្នកគ្រូតាមដែលយើងមានបច្ចេកទេសក្នុងការបកាត់វាព្រោះបកងនេះវាពងអត់តាមរដូវកាលទេវាពងនិយាយទៅខែណាក៏មានតែគ្រាន់តែខែខ្លះវាពងតិចខែខ្លះវាពងច្រើនអញ្ចឹងណាបាទហ្នឹងគេអញ្ចឹងទៅដល់ទៅពេលមើលទៅវាចាស់ខ្លាំងក៏យើងឈប់ប៉ុណ្ណឹងកុំឲ្យយូរយូរពេកអញ្ចឹងបាទបាទអញ្ចឹងវាអន់ដែរណាណាបាទបាទវាអាចមានបញ្ហាបញ្ហាដែរចាឥឡូវតោះយើងបង្ហាញម្ដងទៀតនេះពងវាក្នុងមេមួយចូល4ទៅ500ប៉ប៉ុណ្ណឹងបាទបាទបាទអូព្រោះដូចថាមិនបានខ្ញុំដឹងកាលហ្នឹងមេពងខ្ញុំវាងប់វាងប់ទៅក៏ខ្ញុំរាប់អាពងហ្នឹងឃើញបានមកខ្ញុំវា100អញ្ចឹងអានេះវាមាន8សតប់វាហ្នឹងអញ្ចឹងវាចូល800អញ្ចឹងបាទបាទអានេះបើបាទបាទបាទ4ទៅ500ទេដោយសារអាពើងនេះវាពើងតិចដែរអញ្ចឹងអត់មានពើងច្រើនជាងហ្នឹងទេបាទមានពើងច្រើនមានពើងតិចបើថាមេកាន់តែធំពើងគឺច្រើនប៉ុន្តែខ្លះឃើញពងពណ៌ឡើងលឿងណាពណ៌ទឹកក្រហមយើងក៏បាទបាទដូចអានេះអីពើងវាពណ៌វាបងវាខុសគ្នានេះពីនោះអាណាមិចអាណាមិចអូនអានេះពើងនេះចាស់ជាងនេះគ្រូចាស់អានេះវាទឹមតែចាប់ដើមបាទនេះទឹមចាប់ដើមបាទដៃឆ្មេងទឹមតែចាប់ដើមពងបាទបាទហើយដើរដៃស្ដាប់នេះគឺ
ដៃឆ្វេងទើបតែចាប់ដើមពងបាទបាទហើយដើមដៃស្ដាំនេះគឺពងយូរបាទបាទដៃឆ្វេងនេះវាពងប៉ុន្មានថ្ងៃហើយអានេះពងបានចូលមួយទឹកអីនេះគ្រូមួយទឹកបាទហើយប៉ុន្មានថ្ងៃទៀតដើមវាឈូសដើមចូលដែរនេះចូលប្រហែលជា30ថ្ងៃអីទៀតនេះគ្រូវាយូរបាទបើនេះអានេះលឿនទេអានេះយ៉ាងយូរពីទឹកអីទៀតទេចាប់ពីពងរហូតដល់វាញាស់ហ្មងហ្នឹងវាចូល40ថ្ងៃទៅ45ថ្ងៃវាចុះដែរបាទបាទបាទចាហ្នឹងអញ្ចឹងបានន័យថាប្រកងនេះអានេះវាជាត្រៀមនឹងចិត្តចុះដែរហើយអានេះទៅទៅចាប់ដើមបាទបាទតែនេះទូចអានេះមេទៅចាប់ដើមរៀនហ្នឹងអានេះមេទូចទេមេទៅចាប់ដើមហ្នឹងមេធំណាបាទចាមើលឥឡូវយើងដាក់អាមេធំចូលរបស់គេនេះអាខ្លក់គេមិញអាធំអាធំអានេះហ្នឹងហ៎តែទៅពេលដាក់អញ្ចឹងទៅនេះវាជ្រុះពងនៅដល់វាជ្រុះអាជ្រុះវានៅក្នុងហ្នឹងណាអាហ្នឹងជ្រុះបាទអាហ្នឹងពើហ្នឹងគឺវាជ្រុះអាហ្នឹងវាខោវាតែថាបើកូនវិញអ្នកគ្រូបើកូនដែលវាចោះដើរដូចនៅកត្រកខាងនេះចាខាងនេះវិញអាហ្នឹងវាចាស់ចាស់ហើយអញ្ចឹងវាអាចជ្រុះវារស់ហើយព្រោះថាវាចេញដៃចេញជើងមកវាអាចដើរបានណាអូចានេះតែជ្រុះខោចឹងណាបាទបាទអ្នកគ្រូអូវាសិតទេអត់ពីរគ្រាប់បានអត់អីអ្នកគ្រូនិយាយទៅអានេះបើយើងបើអ្នកថ្មីថ្មីក៏អត់ចេះចាប់វាអាចកលាស់ជ្រុះអស់ច្រើនតែបើថាយើងចេះចាប់វាអត់កលាស់អត់ជ្រុះទេបាទគេបានគេដាក់ក្នុងកត្រកកណ្ដាជ្រុះវានៅក្នុងហ្នឹងបាទចាឥឡូវមួយទៀតពួកអីស្នៃយកបីកត្រកមកឡៃហ្នឹងអាហ្នឹងបាច់អានេះមិនអានេះប្រហែលជាមួយ5ថ្ងៃទៅមួយអាទិត្យវាចោះដើរនេះគ្រូព្រោះដោយសារវាចេញព្រុយចេញជើងចេញភ្នែកហ្នឹងបាទមិញនេះវាចេញវាអត់ទាន់ចេញទាំងអស់ហ្នឹងទេតែអាហ្នឹងពេលយើងដាក់ក្នុងកត្រកតើវាឆក់វាជ្រុះតើរស់ហើយនេះបាទវាជ្រុះចឹងទៅកូនវាចេញតាមកត្រកធក់ហ្នឹងវាមកចូលនៅឯចម្រឹកដែលយើងដាក់នេះហ្នឹងហីបាទបាទចឹងចាប់ពីពេលវាចោះដើរកូនដែលវាជ្រុះចោះដើរនេះរយៈពេល30ទៅ40ថ្ងៃយើងអាចយកទៅដាក់នៅក្នុងស្រះយើងបានអូតាឥឡូវពេលដែលយើងដាក់មេបាមេពងនៅក្នុងហ្នឹងនេះតាមេពងអត់មានបាតាមេពងតាមេពងនេះណ៎អត់ហើយដាក់វិញកុំអត់ខំហ្នឹងឯងអូយចង់ឲ្យបងហៃជួយលោកអ្នកអរគុណណាស់ចិត្តល្អហ្នឹងយើងនិយាយគ្នាបន្តិចមុននឹងយើងយកកូនទៅលេងនៅស្រះណាបាទអញ្ចឹងនេះគឺជាអាងសម្រាប់មេពូជណាបាទបាទដូចមេពងយើងចេះយើងមកអាង4 x 5ចេះយើងអាចដាក់បាន8ទៅឬក៏10មេក៏បានដែរហើយយើងរៀបចំនេះអាសុំពឹងទាឬក៏មានឥតកបាណែហ្នឹងធ្វើជំរកឲ្យកូនតាពេលវាចោះដាក់អស់កូនវាចូលមកនៅក្នុងសុំពឹងទាហ្នឹងអាកំពុងឥតយើងចាអាហ្នឹងធ្វើជាជំរករបស់វាដែរអានឹងដាក់កាន់តែច្រើនកាន់តែល្អអានឹងសម្រាប់ជំរករបស់កូនអញ្ចឹងយើងមិនមែនចេះតែដាក់កធរហ្នឹងស្រេចតែចិត្តទេហ៎យើងនិយាយតែត្រឹមតែ10ទៅ12កធរអីបានតែ12មេក្នុងមួយកធរដាក់តែមួយណាបាទបាទបាទក្នុងមួយកធរយើងដាក់តែមួយដាក់ពីរវាគៀបគ្នាដាក់ហ្នឹងហើយបាទបាទហើយប៉ុណ្ណឹងមិនមែនបានកូនតិចទេនេះបានច្រើនណាស់គ្រូព្រោះខ្ញុំកាលមុនខ្ញុំដាក់8មេខ្ញុំពិសោធន៍ខ្លួនឯងផ្ទាល់ខ្ញុំដាក់8មេហើយខ្ញុំដាក់តា40ថ្ងៃទេអញ្ចឹងទៅខ្ញុំពេលខ្ញុំបូមហីខ្ញុំចាប់រាប់រាប់ទៅបាន1000ក្បាលជាងកូនមកកងក្នុង8មេព្រោះដោយសារវាតាំងពីទូចដល់ធំហ្នឹងវាអាចមានបាត់បងទៀតព្រោះដោយសារវាសោវាអីអញ្ចឹងកសិករអញ្ចឹងគាត់ត្រូវធ្វើម៉េចទៅពេលដែលយកមេបាមកអញ្ចឹងថែទាំម៉េចអីម៉េចអូនតាបាទអ្នកគ្រូយើទៅយើងសំខាន់ជាងគេគឺទឹកយើងគ្រប់គ្រងទឹកកុំឲ្យវាខូចវាស្អុយវាឡើងស្លែអីបើទឹកប៉ិនប៉ានេះយើងស្អាតយើងអត់អីយើងអាចចាំបានព្រោះប្រកងវាត្រូវការរស់នៅស្អាតបាទអញ្ចឹងបើដូចមេពើងយើងចេះតែពេលវាចេះវានោះនៅបានហើយប៉ុន្តែបើយល់អស់យើងមានអីក្របពីលើកធក់នឹងទៀតឲ្យវាមិនលុបតិចទីធ្វើប្រកងវាចូលចិត្តកន្លែងលងឹតលងឹតដែរអញ្ចឹងដល់ពេលដែលវាចាប់ដើមញាស់មកពីអាយុវាមួយថ្ងៃដំបូងណាពេលវាញាស់មកប្រហែលថ្ងៃដែលយើងអាចចូលចេញទៅនឹងបានយក8ទៅទៀតអើកូនដែលវាចុះដើរនឹងនេះគឺអាហ្នឹងនិយាយទៅត្រឹមមួយខែទៅ40ថ្ងៃយើងអាចបូមចាប់វាបាននេះគ្រូបើដូចអាងខ្លះហើយខ្ញុំដាក់មីរៀងលើខ្ញុំចាប់បាន2000ទៅ3000
់កូនបាទហ្នឹងហើយអញ្ចឹងកន្លែងកសិដ្ឋានរបស់ពិសិដ្ឋនេះទំហំដីប្រហែលជាកន្លះហិកតាកន្លះហិកតាកន្លះហិកតាប្រសិនបើពិសិដ្ឋធ្វើស្រែមិនបានច្រើនទេអត់បានច្រើនទេនេះគ្រូហ្នឹងហើយហើយដល់ពេលពិសិដ្ឋធ្វើជាកសិដ្ឋានចិញ្ចឹមបកងនេះបើយើងគុណទៅមិនធំតែធ្វើគុណបើធ្វើគុណបានតែពីណាបាទនេះបើនិយាយពីចំណេញមកដល់ជាប្រមាណចំណេញហ្នឹងមែនទេពិសិដ្ឋបាទបាទនេះគ្រូព្រោះនេះយើងអាចលក់បានទាំងពូជលក់បានទាំងបកងសាច់បើបកងសាច់បច្ចុប្បន្នភឿគាត់កំងច្រើនហើយប៉ុន្តែខ្ញុំផលិតអត់តាន់ទេខ្ញុំយកពីដៃគូរបស់ខ្ញុំមាននៅកាចេះបាត់ដបងព្រៃវែងអីចឹងណាគ្រូខ្ញុំមានដៃគូសហការអីទៅខ្ញុំផលិតអត់តាន់ខ្ញុំបោះដៃឲ្យគ្នាខ្ញុំព្រោះថាភៀវគាត់កំងបកងសាច់ហ្នឹងច្រើនភៀវខាងបោះដុំគាត់យកម្ដង20គីឡូ10គីឡូអញ្ចឹងយើងដាក់ឲ្យគាត់តាមហាងបាទបាទនេះគ្រូអញ្ចឹងបានន័យថាការចិញ្ចឹមរបស់អូនហ្នឹងគឺអូនគោរពនៅគោលការណ៍ចំណីអាហារសុខភាពច្រើនបាទបាទតែថាយើងដាក់ចំណីសម្រាប់ហ្នឹងតិចទេប្រសិនបើយើងដាក់ចំណីសម្រាប់ច្រើនការចិញ្ចឹមក៏មិនចំណេញដែរបាទតែមួយវិញទៀតការទទួលទានក៏អត់ល្អដែរបាទប៉ុន្តែប្រសិនបើកសិករចេះធ្វើដូចសិតអញ្ចឹងសិតចិញ្ចឹមគឺយើងយកចំណីនៅក្នុងភូមិឋានដែលយើងអាចធ្វើបានដូចជាល្ពៅដូចជាចេកទុំដូចជាស្បែកគោដូចជាបន្លែបកាយមួយចំនួនដែលអាចថាធ្វើទៅបានណាបាទនេះក៏ជាការងារមួយដែរដែលធ្វើឲ្យយើងចំណេញកាលណាយើងចំណាយដើមទុនតិចការផលិតរបស់យើងវាចំណេញណាបាទបាទហ្នឹងហើយហើយបង្កងនេះគឺយើងហៅថាបង្កងអូស្ត្រាលីមិនមែនជាបង្កងដៃវែងទេបាទបាទចាអូបើនិយាយចឹងមិនបានសិតអត់ស្រឡាញ់អាចំបង្កងដៃវែងហ្នឹងបង្កងនេះនឹកឃើញកាលខ្ញុំនៅកូរ៉េនោះខ្ញុំស្ដាប់ជឿក្នុងអេបនៅកូរ៉េឃើញគេនាំចូលហ្នឹងក៏បានថ្លៃដែរបង្កងហ្នឹងវាគេអាចនាំចេញនាំចូលបានហើយមួយទៀតបង្កងនេះតាមអតិជននៃគាត់ធ្លាប់កំងយើង4 5ដងសួរគាត់គាត់ថាបង្កងនេះសាច់វាឆ្ងាញ់ស្វិតជាងអញ្ចឹងតែគ្រាន់តែវាសបកវារៀងបាក់បកតិចវារឹងបាទហើយមួយទៀតអានេះក្នុងការផ្ញើវាស្រួលជាងបង្កងដែរវិញអានេះយើងអាចផ្ញើបានទូទាំងប្រទេសអត់មានបញ្ហាងាប់អីទេយើងផ្ញើទៅគឺទៅដល់អតិជនយើងគឺរស់អត់មានដាក់ class C អីបាទចាអញ្ចឹងប្រសិនបើលោកអ្នកនាងត្រូវការទាំងអាហារដ្ឋានភោជនីយដ្ឋានក៏ដោយលោកអ្នកដែលយកទៅទទួលទានតាមគ្រួសារអីក្នុងកម្មវិធីតូចធំអីអាចធ្វើការកម្ងងមកអូនសិតបានព្រោះថាអូនសិតដូចជាស្នាក់ការកណ្ដាលមួយដែរដោយសារតែសិតមានការចិញ្ចឹមច្រើនហើយក៏សិតមានដៃគូមួយចំនួនដែលអ្នកទាំងអស់ហ្នឹងចិញ្ចឹមដូចសិតអញ្ចឹងតែកាលណាប្រើចំណីសម្រាប់ច្រើនគាត់ខាតអញ្ចឹងបាទអញ្ចឹងគាត់ដាច់ខាតគាត់ត្រូវធ្វើដូចសិតហើយអូននេះបើចំណីតិចតិចហ្នឹងស្រួលស្អីហ្នឹងបាទបាទលោកបើណាឯណាលោកបើមួយមិនតិចគីឡូណាលោកអើយបាទវាបើដូចស្បែកគួយតែងពីបងប្អូនអ៊ីស្លាមរបស់យើងដែលគាត់លក់តាមផ្សារលក់សាច់ប៉ុន្តែអាស្បែកហ្នឹងគាត់ផ្លេះពេលខ្លះគាត់អត់យកទៅធ្វើគាត់ចោលអញ្ចឹងយើងបានទៅទិញរបស់គាត់ទៅទិញយកទៅយកមកបាទគាត់លក់ឲ្យធូរថ្លៃតែអញ្ចឹងទៅយើងយកមកឲ្យបកងយើងស៊ីយើងស្ងោរមួយថ្ងៃឲ្យវាស៊ីបានដល់3ថ្ងៃព្រោះវាស៊ីតិចតិចដែរអញ្ចឹងក៏យើងចំណេញពេលហើយមួយទៀតក៏វាអត់អស់ថវិកាក្នុងការចំណាយច្រើនដែរតែស្បែកគោហ្នឹងយើងត្រូវកោសរោមសិនណាបាច់ទេគ្រូយើងគ្រាន់ហាន់វាប៉ុណ្ណប្រទេសបាត់ដៃហើយដាក់ក្នុងឆ្នាំងឆ្ងោដាក់អំបិលប្រហែលជាមកក្តាប់អីទៅតែពេលវាឆ្អិនហើយវាផុយយើងកាត់វាប៉ុណ្ណមេជើងយើងដាក់បោះវាស៊ីទៅដូចក្នុងអាងចេះយើងបោះវាប្រហែលជា2 3ដុំអីទៅហ្នឹងតាមបកងដែលយើងដាក់តិចច្រើនដែរនិយាយទៅបើវាសៀតអស់អាស្បែកគោហ្នឹងវាយូរថ្ងៃវាខូចទឹកបាទវាខូចទឹកអាចបកងយើងក៏មានបញ្ហាងាប់ដែរចាំបកងរហូតមកដល់យើងប្រមូលផល5ទៅ6ខែទៅ6ខែបាទប្រមូលផលបានណាការចិញ្ចឹមនេះដើម្បីឲ្យបានហ្នឹងកសិករដែលខាតទី1គឺត្រូវចេះមើលទីតាំងចិញ្ចឹមណាទីតាំងមិនមែនថាសំខាន់ទៅទីតាំងភូមិសាស្ត្រតោះតាដីខ្ពស់ដីទាបដីជីដីអត់ណែនទេតែថាទីតាំងគឺយើងចេះរៀបចំខ្លួនឯងនេះបាទបាទបាទមុននឹងគាត់ចាប់ផ្ដើមគាត់អាចសួរខ្ញុំដំបូងសិនទៅកុំតាន់អានធ្វើទាំងអត់ដឹងខ្លាចគាត់ព្រោះខ្ញុំជួបបរាជ័យខ្ញុំចង់ឲ្យអ្នកដែលគាត់ធ្វើក្រៅៗ
ជោគជ័យបងជោគជ័យកុំឲ្យមានបរាជ័យពួកខ្ញុំមានបបវិសាលបរាជ័យពីមុនមកខ្លាយបាទបានណាពិសោធន៍ហើយនេះលើឲ្យលោកអ្នកនាងឯងនេះខ្ញុំចង់បានឲ្យបងប្អូនយើងមានសន្តានចិត្តដូចអូនពិសិដ្ឋអញ្ចឹងណានៅក្មេងប៉ុន្តែចិត្តល្អណាលោកអ្នកអើយចិត្តល្អឲ្យស្លូតបូតខ្លាំងណាហ្នឹងហើយអញ្ចឹងលោកអ្នកឯងយើងចូលរួមទាំងអស់គ្នាហើយបងបាច់សួរអូនថាអើយមិនបានពិសិដ្ឋសុខចិត្តលះបង់ពីសុខគេរាប់ពាន់ដុល្លារមកនៅនេះអីមិនបាច់ទេដោយសារមកនៅនេះវាចំណេញហ្នឹងឯងបានលះបង់មែនទេណាមួយយើងនៅចិត្តគ្រួសារណាមួយអាជីវកម្មនេះយើងធ្វើអត់ហត់ទេដោយសារយើងស្រឡាញ់ចេញពីចិត្តបាទអញ្ចឹងយើងធ្វើអត់ហត់ទេរងថ្ងៃនេះហើយនៅក្នុងលំនៅឋានយើងមើលស្រួលតិចអីណោះបាទបាទថ្ងៃប៉ុន្តែយើងឃើញថាជោគជ័យជោគជ័យប៉ុន្តែវាមានជួបបញ្ហាផលអ្វីជំនាញខ្លះក្នុងការអញ្ចឹងវាជួបអ្នកគ្រូពេលខ្លះយើងដូចឧបមាយើងចំនៅក្នុងស្រះពេលដែលស្រះយើងរៀបចំអត់ស្អាតអត់មានជំរកអត់មានអីបកងទៅពេលវាសោកវាអត់មានកន្លែងលាក់ខ្លួនក៏វាអាចស៊ីគ្នាដែរហើយមួយទៀតពេលយើងអត់បានពត់ស្បៃអាហ្នឹងវាមានត្រីកង្កែបចូលក៏វាអាចស៊ីបកងយើងដែរអញ្ចឹងបាទហើយសំខាន់ជាងគេគឺទឹកយើងមើលទឹកកុំឲ្យវាខូចមានស្លែឬក៏មានក្លិនអាហ្នឹងក៏វាអាចពុលបកងងាប់ដែរព្រោះខ្ញុំគ្រាប់ជួបបបវិសាលបកងវាមានងាប់កាលហ្នឹងវាអណ្ដែតនៅក្នុងស្រះដោយសារវាពុលទឹកដែលសាទឹកយើងប្រើអណ្ដែលពេកចឹងបាទហ្នឹងនៅក្នុងស្រះហ្នឹងឥឡូវយើងទៅក្នុងស្រះម្ដងហ្នឹងបាទយើងទៅប្រឡែងក្នុងស្រះចាទីទៅក្នុងស្រះលោកនឹងអត់ចុះណាអូនចាំនឹងមានរឿងសាច់ច្រើនណាស់ពិសេសអូនយកទៅរៀបវិញហ្នឹងឯងយើងយកមកនេះខុសអស់អីទេពិសេសណាអីទេអ្នកគ្រូបញ្ហាចឹងអូនេះវាជឿថាឲ្យវាជែកមនុស្សជែកណាពេលល្ងាចឡើងដាក់ចំណីឲ្យទៅបាទយើងដាក់ចំណីឲ្យវាមកគ្របពីគ្របឬក៏លពើយើងដាក់វាមកដុំអីទៅអញ្ចឹងណាអញ្ចឹងតោះយើងទៅស្រះម្ដងបាទបាទសុំលោកនាងតាមដានតែស្រាប់បន្តចាឥឡូវនេះលោកនាងឯងយើងងាកមកដល់កន្លែងអាងទី1ណាអាងទី1ដែលយើងមុនដំបូងណាចាឥឡូវនេះកូននេះគឺយើងត្រៀមយកទៅលេងនៅក្នុងស្រះបាទអ្នកគ្រូអេបើឥឡូវមុនប្រឡែងពិសេសអូនជួយជូនលោកនាងមើលប្រសិនបើអ្នកគាត់ត្រូវការពួយពីអូនមិនគាត់ត្រូវការពួយគាត់អាចតាក់ទើមកតាមលេខទូរស័ព្ទឬ Telegram ហ្នឹងមកហើយសួរបច្ចេកទេសអីសិនមកចាំពេលគាត់នេះគាត់ចាំចាប់ដើមធ្វើអ្នកគ្រូអញ្ចឹងហ៎បាទអញ្ចឹងយើងអាចលក់ពួយឲ្យគាត់បានដែរបាទបាទអាចលក់ពួយឲ្យគាត់បានយើងលក់មិនដែរពួយបកងបើសម្រាប់កូនទីទូចតាមកូនទូចធំយើងមានលក់កូន1 500 600តាមកូនទូចធំអញ្ចឹងអ្នកគ្រូបាទមេបាអីយើងលក់តាមដែលគាត់ចង់បានបកងខ្ញុំទងឬក៏មេបាមេពើយើងមានលក់ឲ្យគាត់បាទបាទហ្នឹងហើយចាអញ្ចឹងឥឡូវហ្នឹងយើងយកទៅលេងទៅប្រឡេងនៅក្នុងសាសនាគ្រូបាទប៉ុណ្ណឹងដឹងជាប្រមាណ1000ទេអានេះក្នុងនេះប្រហែលជាថាតិចបំផុត3000ទេគ្រូ3000ក្បាលបាទប៉ុន្តែយើងនៅអាងយើងប្រមាណអាងនេះទៀតព្រោះយើងប្រឡេងឲ្យគ្រប់7000 7000បាទ7000ក្បាលព្រោះស្រះនេះយើងបានប្រឡេងបាន5600ក្បាលស្រះខាងនេះបាទលោកអ្នកនាងឯងប្រសិនបាទលោកអ្នកនាងត្រូវការបកងដូចនាងខ្ញុំជួយជូនពីខាងដើមអញ្ចឹងអូនចាំនេះបដិញគ្នាអញ្ចឹងបានជាគេមានរាល់ពេលមែនទេបាទអ្នកគ្រូហ្នឹងមិនថាអូប៉ុណ្ណឹង14 5ខែបានលក់ទៀតតែនៅមានអាបន្តទៀតហ៎មានខ្ញុំអញ្ចឹងបានប៉ានេះក៏យើងផ្គត់ផ្គង់ទីផ្សារក៏អត់ទាន់ហើយយើងយកដៃបោះដៃគូទៅខ្លះទៀតបាទបាទអ្នកគ្រូចាហ្នឹងឯងតោះមកអូនមកហុចមកអ្នកគ្រូហ្នឹងឯងឯងផ្លាស់ចេញពីអាងហ្នឹងសិនមកអូយមានអាមេលោតដែរណាចាមកក្រុមការងារយើងអូនដល់ពេលនេះយើងធ្វើស្រះឲ្យថែមទៀតណាហីមិនក៏គួរការនេះខ្ញុំគម្រោងជីកបាន2 3ស្រះទៀតនេះស្រះទៀតហ៎យើងបានស្រះច្រើនយើងអាចបានបកងច្រើនបាទចេះហ្នឹងចង់ញ៉ាំក៏ញ៉ាំទៅតែសំខាន់បកងហើយចេកនេះនិយាយទៅបាទនេះចេកដំបងអាហ្នឹងចេកដំបងបកងអត់ស៊ីទេអាហ្នឹងស៊ីយើងស៊ីទាំងអស់អ្នកគ្រូប៉ុន្តែបាទចេកដំបងឆ្ងាញ់ពេលខ្លះយើងហូបដែរ
ហ្នឹងហើយនេះយើងប្លែកនេះប្លែកហ្នឹងហើយអូនបាទឥឡូវហ្នឹងលោកអ្នកនាងអើយឃើញបកងនៅក្នុងកញ្ឆែងរបស់អូនពិសិដ្ឋទេបាទអូយឡើងរញ៉ៃហ្មងហើយនាងខ្ញុំមួយអូនពិសិដ្ឋហ្នឹងក៏មកដល់កន្លែងស្រះដែរហើយស្រះយើងមានចំនួនប៉ុន្មានពិសិដ្ឋបាទអ្នកគ្រូស្រះយើងទាំងអស់នេះវាមាន3ស្រះប៉ុន្តែបើកន្លែងខ្ញុំមួយទៀតនោះអាហ្នឹងវាមាន2ស្រះទៀតទាំងអស់វា5អូនៅមានកន្លែងមួយទៀតបាទលោកអ្នកនាងអើយអត់បានដឹងតាំងតមានកន្លែងច្រើនតាអញ្ចឹងក៏អស់5ស្រះណាបាទគ្រូ5ស្រះហើយយើងនិយាយពីបច្ចេកទេសនៅក្នុងការជីកស្រះអញ្ចឹងបកងគេធ្វើមិនបាទដំបូងយើងជីកវាជម្រៅត្រឹម1ម៉ែត្រឬក៏1ម៉ែត្រកន្លះបានហើយបើ2ម៉ែត្រសំខាន់យើងជីកជើងទេវាជម្រៅខ្លាំងកំចោតពេលបកងពាកច្រើនពេលយប់វាចេញមកគៀនគៀនវាមិនរើចំណៃព្រោះចំណៃយើងអាចអត់បាយកដាយើងបាយតាគៀនគៀនអញ្ចឹងយើងជីកត្រឹម1ម៉ែត្រអីបានហើយចាបាទហើយពេលដែលជីកហើយយើងត្រូវអីគេបាច់កបោណាបើពេលជីកហើយនេះអាបកោបកោនេះអានឹងជំរកសម្រាប់ឲ្យបកងនៅយើងធ្វើជាស្បៃឬក៏យើងមានកង់ម៉ូតូអីគឺយើងបោះឲ្យវានៅបានហើយនឹងធ្វើជាជំរករបស់វាក្នុងស្រះដែរអញ្ចឹងបាទប៉ុន្តែអាបាតស្រះយើងដំបងបំផុតមុនយើងដាក់ទឹកហ៎យើងមិនត្រូវបាច់កបោបាទយើងបាច់កបោហើយយើងបញ្ចូលទឹកយើងអាចចាំបានហ្នឹងកបោអីគេពិសិដ្ឋអានឹងកបោកសិកម្មសម្រាប់មេរោគហ្នឹងគ្រូបាទបាទបាទចាពេលយើងបាយហើយប៉ុន្មានថ្ងៃបានយើងដាក់ទឹកចូលនិយាយទៅយើងបាយត្រឹម5ថ្ងៃទៅមួយអាទិត្យយើងអាចដាក់បកងចូលបានហើយអញ្ចឹងណាបាទបាទយើងនិយាយទៅយើងបាយភ្លាមប្រហែលជាហាលវាបានមួយថ្ងៃពីរថ្ងៃយើងបញ្ចូលទឹកទៅបាទបាទបន្ទាប់មកបញ្ចូលទឹកបាន4 5ថ្ងៃចាំយើងប្រឡែងកូនបកងចូលអត់អីទេចឹងទឹកនេះយកដកចាញ់អីថាដាក់ទឹកថ្មីអត់អត់ទេនេះគ្រូហ្នឹងហើយហើយចុះពេលយើងដូរទឹកដូរមិនបើសិនជាយើងដូរទឹកអឺនិយាយទៅបកងដែលយើងចាំនៅក្នុងស្រះយើងអត់ចាំបាច់ដូរទឹកទេយើងចាំចាប់ពីទូចប្រព័ន្ធនេះទៅរហូតដល់5ទៅ6ខែយើងបូមវាចាប់បានឬក៏ពេលខ្លះភៀវគាត់កំងយើងមានលើបយើងដាក់លើបលក់ឲ្យភៀវបានអូលើកវាទៅបាទបាទអូយកឡៃហ្នឹងហើយអញ្ចឹងឥឡូវបច្ចេកទេសនៅក្នុងការបលែងកូនបងកងចូលស្រះបាទបាទឥឡូវយើងចាប់ដើមចាក់វាចូលតិចដងតិចដងបាទចាក់ចឹងហ្មងបាទចាក់ចឹងតែអីចាក់ចឹងហ្មងអត់អីណាបាទអូយឡើងរញ៉ៃអូនលើចូលអស់ហើយចូលអស់ហើយចាអូកូនបកងនេះបើយើងទុកវានៅក្នុងកែស្នោដាក់តកទុកវាដល់ស្អែកពេលព្រឹកក៏វាអត់ងាប់ដែរអូនិយាយទៅវាធន់ណាណាបាទវាធន់ហើយយើងអត់ចាំបាច់អានេះយាមទៅក្នុងការវិកខ្ចប់វាស្រួលអត់ពិបាកទេអញ្ចឹងបាទនៅពេលដែលយើងដាក់អញ្ចឹងហើយហោះយើងចាប់ដាំឲ្យចំណីមិនតោះអានេះពេលដែលយើងដាក់អញ្ចឹងហើយពេលល្ងាចបើយើងទំដាក់ថ្មីថ្មីចេះយើងស្ងោលពៅឬក៏សដែកបាយដាក់បាយឲ្យវាស៊ីជំវិញនឹងទៅពេលល្ងាចប្រហែលជាម៉ោង6 7ហ្នឹងយើងដាក់បាយឲ្យវាស៊ីបើកូនបកងមិញនេះយើងដាក់ថាតែអានេះយើងអត់បានរាប់យើងស្មានប្រហែលថា3000ចុះអញ្ចឹងចំណីយើងដាក់ដោយលពៅយើងដាក់ប្រហែលជា3ផ្លែបានហើយ3ផ្លែតែលពៅមានធំធំនេះអាទូចទូចយើងប៉ិនប៉ិនហ្នឹង1គីឡូ1គីឡូទេបាទបាទបើ1គីឡូយើងដាក់ប្រហែលជា2 2ផ្លែបាន2ផ្លែបានហើយបាទហើយយើងដាក់ឲ្យវាស៊ីទៅណាបាទយើងដាក់បាចឲ្យវាស៊ីទៅហើយបើនេះយើងមានកជ្រែងដែរបើយើងចង់ដឹងថាបកងយើងវាស៊ីចំណីអស់អស់យើងដាក់ចំណីក្នុងកជ្រែងហ្នឹងទៅអញ្ចឹងតទៅពេលយើងលើកមកបើថាវានៅអាហ្នឹងមានន័យថាវាស៊ីអត់តអស់អញ្ចឹងយើងបថយព្រោះដោយសារយើងដើរបាចខ្លះយើងដាក់ចំណីនៅក្នុងកញ្ចែងហ្នឹងខ្លះអូអានេះកញ្ចែងចំណីណាដាក់ចំណីយើងដាក់ចេះមកណាយើងដាក់ចឹងទៅយើងដាក់ចឹងទៅហើយចឹងទៅយើងដាក់ចំណីក្នុងហ្នឹងទៅដាក់ចំណីក្នុងហ្នឹងពេលនេះយើងលើកមកមានបកងមានចំណីនៅក្នុងហ្នឹងវាចូលមកស៊ីហ្នឹងបើកាលណាអស់ចំណីបានន័យថាបកងហ្នឹងស៊ីឆ្អែតល្មមប៉ុណ្ណឹងទៅបើសោកុំឲ្យប៉ុណ្ណឹងទៀតថ្ងៃក្រោយបាទបាទយើងដកបើថាវាស៊ីអស់យើងថែមតិចទៀតទៅបាទស្រះនេះទំហំប៉ុន្មានគុណម៉ែស្រះនេះទំហំ25គុណ30ណែគ្រូហើយយើងអាចដាក់បកងប៉ុន្មានក្បាលអានេះបើយើងគុណធម្មការេដាក់បាន10ក្បាលយើងដាក់បាន7500ក្បាលនេះគ្រូប៉ុន្តែបកោដូចទូចេះបើយើងដាក់10000ក៏អត់អីដែរព្រោះថាបកងពីយើងដាក់ទៅពេលវាធំពេលដែលយើងប្រមូលផលវាអត់វានៅសល់10000ទាំងអស់អញ្ចឹងនេះវាអាចនឹងបាត់បង់
10ទៅ20%ក្នុងការតែក៏យើងនៅចំណាញ់ដែរអញ្ចឹងហ៎អញ្ចឹងមានន័យថាការអញ្ចឹងបកងនេះប្រសិនបើយើងដាក់នៅក្នុងស្រះផលវាបានឲ្យល្អជាងការធំលូតលាស់អីព្រោះទោះថាវាងាប់ខ្លះអីខ្លះមែនប៉ុន្តែនៅតែចំណាញ់យើងដាក់អាងបាទបាទនេះគ្រូអញ្ចឹងយើងចង់លើកទឹកចិត្តឲ្យបងប្អូនជាកសិករយើងអញ្ចឹងនៅក្នុងស្រះចាស់ប៉ុន្តែត្រូវតែមានអាងដើម្បីធ្វើពូជបាទបាទត្រូវតែមានអាងដើម្បីធ្វើពូជជានឹងពេលដែលយើងបូមយើងមានអាងស្តុកសាច់ទុកដែរចាល្អមិនយ៉ាងដែរមើលការងារនេះអូនគិតថាជោគជ័យប្រមាណ%បើចិត្តរបស់ខ្លួនចង់បាននេះបើមកដល់ឥឡូវនេះខ្ញុំជោគជ័យបាន 50% នេះគ្រូនៅវិរិទ្ធបន្ថែមទៀតព្រោះអានេះយើងបានមកដល់ឥឡូវនេះធ្វើបាន 50% ទេយើងត្រូវសិក្សាបន្ថែមទៀតហើយក្នុងការបរិយយើងត្រូវតែបរិយបន្ថែមទៀតព្រោះយើងធ្វើប្រព័ន្ធនេះយើងគ្រប់គងទីផ្សារក៏អត់តាន់ហ្នឹងហើយបងប្រសិទ្ធនៅក្មេងប៉ុន្តែបងប្រសិទ្ធអាចធ្វើបាននេះក៏ជាគំរូមួយចែករំលែកដល់បងប្អូនទាំងអស់គ្នាណាប្រសិនបើយើងចង់ធ្វើអីមួយក៏យើងគិតថាឲ្យតែល្អយើងខំធ្វើហើយយើងកុំអស់សង្ឃឹមយើងប្រឹងប្រែងសួរនាំព្រោះសម័យឥឡូវបើយើងនិយាយថាព័ត៌មាននៅក្រដាប់ដៃយើងបាទបាទនេះគឺត្រូវហើយចង់ចែករំលែកទៅបងប្អូនមួយចំនួនពេលដែលគាត់ធ្វើអីបើចង់ចាប់ផ្ដើមអាជីវកម្មមួយអាហ្នឹងគាត់ស្រឡាញ់ចេញពីចិត្តអាហ្នឹងគាត់ធ្វើទៅអត់ហត់ទេហើយបើយើងនិយាយទៅយើងមិនមែនធ្វើបើដូចខ្ញុំបើថាធ្វើអានេះដើម្បីតែចំណេញលុយអាហ្នឹងខ្ញុំ2ឆ្នាំដំបូងតែ100លុយខ្មែរក៏អត់ចូលដែរអញ្ចឹងទៅតែដោយសារយើងស្រឡាញ់ចេញពីចិត្តមកដល់ឥឡូវនេះយើងធ្វើយើងរីចម្រើនដូចអាងយើងចំណាយធ្វើនេះអានឹងស្រាប់តែលុយដែលយើងរើបានពីបកងអញ្ចឹងបើយើងចង់ចាប់អីមួយយើងត្រូវតែច្បាស់ថាយើងស្រឡាញ់ហើយយើងធ្វើវាអត់ហត់និយាយទៅពីដំបូងហើយវាសិតក៏មិនមែនថាយក20 30លានមកធ្វើឯណាបាទបាទអ្នកគ្រូដំបូងយើងចាប់ដើមពីជំហានទូចទូចយើងធ្វើដំបូង2អាងហើយ2អាងទូចទូចទេ5អាង5អាងទូចទូចទេ1ម៉ែត្រគុណ2ម៉ែត្រទេអ្នកគ្រូបាទហើយយើងធ្វើអស់តែប្រហែលជាមកលៀន2លៀនទិញពូជគេតែកាលហ្នឹងពូជគេលក់ថ្លៃមកគូ10ទៅ5 10រៀលកាលហ្នឹងបាទបាទមកគូពី10ទៅ15ដុល្លារបាទបាទនេះនេះគឺតែបកគោនេះ1រៀល15000តែទូចទូចប៉ិនប៉ិនមិញអីហ្នឹងនេះគឺបាទកាលហ្នឹងវាថ្លៃ15000ថ្លៃណាបាទបាទកាលហ្នឹងវាថ្លៃហ្នឹងឥឡូវនេះពិសិដ្ឋលក់កូនប៉ិនប៉ិនមិញហ្នឹងមែនបាទប៉ិនប៉ិនមិញនេះយើងលក់15 600ទេនេះខុសគ្នាឆ្ងាយបាទបាទព្រោះថាឥឡូវយើងផលិតអីបានចង់ផ្ដាំផ្ញើយុវជនយើងពេលខ្លះយើងយកពេលនេះយើងអាចនេះមកចំបកងដូចខ្ញុំក៏បានដែរយើងក៏ដើរលេងឬក៏ជក់ឆ្នាំញៀនអីអញ្ចឹងនេះគ្រូបាទព្រោះយើងធ្វើនេះយើងបានចំណូលហើយយើងស្រឡាញ់ហើយបើនេះបើយើងចំមិនបានលក់យើងក៏បានចំហូបអីដែរនេះគ្រូនិយាយទៅបច្ចេកទេសបើយើងយល់ដឹងវិវាវាអត់ពិបាកទេតែបើយើងដបោបងអត់ចេះវិវាហ្នឹងវាអាចបាក់ដែរនេះគ្រូបើសាប់ណាយើងនឹងនិយាយទៅហើយមែនលោកនិយាយនិយាយផ្លេចមួយទៀតពិសេសចុះទៅពេលដែលយើងដាក់អញ្ចឹងឡើងអីនឹងមានសល់ត្រីណោះអញមានសល់ត្រីក្នុងហ្នឹងអត់ទេនេះគ្រូខ្ញុំសម្អាតស្អាតអស់ហើយហើយយើងហាលដីវាបាយកបោអញ្ចឹងទៅអត់មានត្រីទេពេលទឹកដែលយើងបូមចេញពីបន្លាយមកយើងមានស្បៃច្រោះអត់មានត្រីទេបើស្អាមានត្រីវាស៊ីបកងយើងហ្នឹងវាស៊ីតែក៏វាមិនស៊ីអស់ច្រើនហ្មងដែរនេះបាទតែនៅពេលអារដូវភ្លៀងមកបើថាបើភ្លៀងខ្លាំងវាលិចស្រះយើងមកទៅនិយាយទៅនៅនេះវាអត់មានទឹកភ្លៀងអីលិចទេតែបើថាវាភ្លៀងរៀងច្រើនយើងបូមវាចេញទៅខ្លះទេអត់អីទេដាក់ស្រែអីនេះក៏នៅចិត្តនេះយើងអាចបូមដាក់ស្រែគាត់បានអើយល្អណាស់សត្វឯងនេះមួយលោកអ្នកនាងឯងខ្ញុំពេញចិត្តម៉ែនេះបើបានថាកូនអញ្ចឹងឯងល្អខ្លាំងណាស់ហ្នឹងឯងយើងមិននិយាយថាអូតោះតែអញ្ចឹងបកកងឯងចង់និយាយថាធ្វើកិច្ចការអីក៏ដោយឲ្យតែថាយើងគិតថាយើងស្រឡាញ់យើងធ្វើបាននាំគ្នាធ្វើទៅណាតោះឥឡូវយើងគួរទៅដាក់ចំណីអីខ្លះឯងយើងដាក់ចំណីឲ្យវាស៊ីដាក់លពៅនេះគ្រូលពៅឯងបាទបាទឥឡូវមានលពៅបាទបាទឥឡូវយើងទៅដាក់ឲ្យវាស៊ីសិនបាទអញ្ចឹងសូមអញ្ជើញលោកអ្នកនាងទេសនាបន្តទៀតចាអូនតោះតោះទៅដាក់លពៅទៅដាក់លពៅលោកអ្នកនាងឯងឥឡូវហ្នឹងដល់ពេលដែលយើងត្រូវ
ដាក់ចំណីឲ្យបកកងទីនេះគ្រាន់តែឧទាហរណ៍តិចតិចទេណាសតៃស្កោឡើងឆ្អិនហ្មងបាទដាក់តែស្កោមនុស្សយើងហូបបានចាំមិញសតៃថារកខ្ទិះដូងទៅដោះគោបាទហ្នឹងហើយឥឡូវតោះអូនយើងចុះស្ពានណាឥឡូវខ្ញុំចុះទៅសិនអូយតំណងរបស់គេលោកអ្នកនាងអើយឥឡូវនេះលើកជ្រែងដើម្បីដាក់ចំណីអូនេះបកងនេះណាទៅប្រហែលជាបានមួយខែណាគ្រូអូយណាស់ណាស់លោកអើយលេងរស់ស៊ីដើរថយក្រោយអូវាសិនមិញដើរថយក្រោយដូចបកងអញ្ចឹងអូយមានអាធំមួយដែរតែសិនបាទបាទមិញវាអាខ្លះវាលូតធំជាងគេខ្លះតែអ្នកគ្រូបាទកាលយើងដាក់ចូលឥឡូវយើងដាក់ចំណីដាក់នៅលើអញ្ចឹងសិនបាទបាទអ្នកគ្រូយើងដាក់អានេះយើងនិយាយទៅយើងដាក់វានៅក្នុងកញ្ច្រែងខ្លះហើយសមមកនេះយើងបាចជុំវិញស្រះយើងនិយាយទៅជុំវិញស្រះយើងទាំងអស់ហ្នឹងយើងបាចជុំវិញខ្លះហើយនឹងយើងដាក់កញ្ច្រែងនេះខ្លះបាទឥឡូវយើងដាក់វាប៉ុណ្ណឹងទៅពលថាបាទបាទពលសាយើងនប់ដើរបាទជុំវិញហើយនឹងកញ្ច្រែងយើងនឹងមានច្រើនទៀតឥឡូវយើងដាក់វាទៅវិញហ្នឹងហើយអូចាប់តែមកក្តាប់តើលោកអ្នកនេះបាទស្ពាននឹងបានតែមានពិសិដ្ឋឯងទេបាទហ្នឹងពលលពៅយើងដាក់ទៅវាលិចព្រោះបកងចំណៃដែលលិចលិចបានវាស៊ីកាត់បើថាវាអណ្ដែតបកងស៊ីកាត់ព្រោះសាសាបកងវាមាននោះនៅបាទបាទក្រោមតាមប៉ុតណាពិសិដ្ឋដាក់ដបវាអណ្ដែតដែរដឹងថាកន្លែងហ្នឹងគឺកញ្ច្រែងចំណៃបាទបាទអ្នកគ្រូចាតោះតោះតោះពិសិដ្ឋទៅយើងបាទឥឡូវយើងដើរបោះចំណៃហើយនឹងដាក់វានៅក្នុងកញ្ច្រែងនោះទៀតចាតោះឥឡូវយើងមកលើកកញ្ច្រែងនេះកញ្ច្រែងនេះប្រហែលជាមានបកងទៀតអូយគេដាក់ចំណៃបកងអញ្ចឹងសោះនេះហើយតិចបំផុតហើយលោកអើយមកមកពិសិដ្ឋឥឡូវយើងមកលើកកញ្ច្រែងនេះមួយទៀតកន្លែងលើកមើលបាទនេះវិញចុះមួយអានេះយើងឲ្យមិនតាន់អស់ផងនេះបាទហ្នឹងវាស៊ីអត់តាន់អស់នេះគ្រូអត់តាន់អស់ផងហ្នឹងហើយនេះចូលបានមួយបានមួយនេះគេចូលចិត្តញ៉ាំលពៅលពៅសដែកបាយវាស៊ីដែរនេះគ្រូតោះយើងដាក់ទៅវិញឥឡូវយើងដាក់ទៅវិញដោយសារចំណៃវាស៊ីអត់តាន់អស់បាទតោះយើងដាក់ទៅទៀតអូនដាក់ទៅទៀតយើងដាក់បាយវាជុំវិញទៀតអូយ៉ាប់តែជឿហើយបើក្រៅពីលពៅគឺយើងដាក់ស្បែកគោឬក៏សដែកបាយក៏បានដែរនេះគ្រូបាទជិចទុំនេះគ្រូបាទតឡងក៏វាស៊ីដែរនេះគ្រូយើងស្ងោដូចលពៅអញ្ចឹងមកយើងកាត់វាប៉ិនមេជើងបោះវាស៊ីបាននេះគ្រូអញ្ចឹងណាតឡងឈើក៏តឡងឈឿអូនតឡងឈឿនេះគ្រូតឡងឈឿតឡងឈើដែរតឡងឈើក៏វាស៊ីដែរនេះគ្រូវាអត់រឹសទេមិនអត់ដែរថាផ្លែមានក៏វាស៊ីបាទផ្លែមានបើផ្លែមានយើងបោះទៅវាស៊ីសល់តែក្របទេសាច់វាស៊ីអស់យើងអាចបោកបោះវាស៊ីបានហ្នឹងឯងអូលហុងទុំមួយទៀតពិសិដ្ឋលហុងទុំណែនេះគ្រូលហុងទុំក៏វាចូលចិត្តស៊ីដែរខ្ញុំស្លាប់ដាក់លហុងទុំវាស៊ីអស់ដែរណាហើយពួកអីអាហុងដែលគេជន់លក់អត់អស់អីហ៎ហ្នឹងឯងអាគ្នាលក់សល់អាអន់អន់ណាបាទលោកអ្នកនាងឯងលោកអ្នកនាងទស្សនាជាបន្តបន្តហ្នឹងណាកសិដ្ឋានចិញ្ចឹមបង្កងខេត្តខ្ញុំរបស់អូនពិសិដ្ឋបាទហើយគេមានភរិយារបស់គេហ្នឹងគឺអូនដាលីឥឡូវហ្នឹងគឺយើងឈានចូលមកដល់ការវេចខ្ចប់យកទៅឲ្យភ្ញៀវហើយវេចខ្ចប់ម្ដងម្ដងច្រើនគីឡូលោកអ្នកនាងប៉ុន្តែឥឡូវនេះគឺនៅសល់អ្នកចុងក្រោយហើយបាទចាចង់ក្រៅថ្ងៃហ្នឹងហើយនៅស្អាតបន្តទៀតបាទនេះគ្រូអានេះតែ3គីឡូទេមុននឹងវាខ្ចប់ស្រួលបន្តិចអូនឃើញសបកវាមានក្រហមក្រហមបាទនេះគ្រូអាហ្នឹងវាពេញមើលប្រកាត់ពូជហ៎គ្រូអាហ្នឹងវាក្រហមក្រហមខ្លួនវាអាខ្លះវាធម្មតាទេដូចនេះរៀងទូចទូចនេះវាអត់មានទេវាក្រហមខ្លាំងដល់នេះអាហ្នឹងក៏គេចំណាំមួយដែរតាមចៃទេសគេតែបើយើងនេះយើងតែប៉ុណ្្នឹងនេះយើងអាចប្រកាត់បានហើយប
បានន័យថាវាពេញវ័យណាពេញវ័យបន្តពូជណាតែវាចាញ់នេះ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 លោកអ្នកនាងនេះនេះនេះឃើញនេះអញ្ចឹងសង្កល់ទាំងញីទាំងឈ្មោះឲ្យតែវាចាញ់អាហ្នឹងគឺបានន័យថាវាគ្រប់វ័យដើម្បីបន្តកំណើតបានហើយបាទបាទហ្នឹងហើយនេះគ្រូចាំបាទតែដល់ឥឡូវយើងបាទឥឡូវយើងវិកចប់ដាក់ក្នុងកេសណោផ្ញើទៅភ្ញៀវគ្រូតែនេះយើងផ្ញើយទៅទៅដល់ភ្ញៀវគឺអត់ងាប់ទេដោយសារយើងរៀបចំផ្ញើដាក់ចឹងមកយើងចំតកថ្លៃកេសណោយើងអត់គិតទេហ៎អត់គិតទេនេះគ្រូគាត់យកចាប់ពី5គីឡូទៅអាហ្នឹងយើងហ្វ្រីសេវាឲ្យគាត់បានគ្រូបាទគីឡូហ្វ្រីសេវាទៀតលោកណាស់ហើយនិយាយទៅប្រកងគេនេះមានកម្លាំងណាស់ហ្មងនេះបាទគ្រូនេះយើងផ្ញើទៅដល់តេជជនយើងតែឯងពីព្រឹកក៏វាអត់មានបញ្ហាដែរសំខាន់យើងចេះវិកចប់ណាគ្រូឥឡូវគេធ្វើមិនទៀតឥឡូវយើងចាប់ដើមដាក់តកពីពឹងអ្នកគ្រូឲ្យកាន់នឹងតិចបិទស្កុតយើងដាក់ខ្លះទេគឺយើងដាក់វាអញ្ចឹងឲ្យវាដល់តកដល់វាទេអញ្ចឹងយើងវិកចប់ទៅដល់ណាក៏វាអត់អីដែរប៉ុណ្្នឹងមកអ្នកគ្រូឲ្យយើងបិទគម្របវាចិត្តយើងចាំបាច់ចោះរុនចោះអីទេហើយយើងដាក់បិទស្កុតយើងជុំវិញនឹងមកឲ្យវាចិត្តអូខេគ្រូប៉ុណ្្នឹងបានឥឡូវយើងផ្ញើទៅដល់គាត់អត់បញ្ហាទេអ្នកគ្រូទៅដល់គាត់ពេលព្រឹកក៏អត់បញ្ហាដែរលោកព្រះតែប៉ុណ្ណឹងទេមួយលោកណានេះនេះសំដែងការស្មោះត្រង់ណាដែរមានដែរតកប្រហែលជា2ខាំបាទណាគាត់តកដុំបាទមិនបើទីតាំងគាត់ចិត្តចិត្តឯងយើងដាក់តិចតែបើថាគាត់ឆ្ងាយយើងដាក់កេះរៀងធំយីនឹងតិចហើយតកក៏រៀងច្រើនយីនឹងដែរនេះនេះនេះលោកអ្នកនាងហ៎ឲ្យគេបិទស្កុតជាប់អញ្ចឹងមកបាទហ្នឹងហើយដាក់វាខាងក្នុងអញ្ចឹងមកហើយយកទៅដល់ណាយកទៅបាទបាទអ្នកគ្រូតើប្រហែលថ្ងៃអានេះបើធ្វើពេញឯហ្នឹងយើងអាចផ្ញើឲ្យគាត់ដល់ស្អែកពីព្រឹកក៏អត់បញ្ហាដែរប៉ុន្តែបើថាគាត់ធ្វើម្ហូបស្អែកពីព្រឹកអីចឹងយើងត្រូវដាក់តកច្រើនយូរនឹងតិចហើយកេះរៀងទលាយូរនឹងតិចប៉ុន្តែបើគាត់យកទៅហូបភ្លាមផ្ញើទៅពេញឬក៏តាមខេត្តនានាយើងដាក់ប៉ុណ្្នឹងទៅអត់អីទេចា៎បាទអូយលោកអ្នកឯងបច្ចេកទេសចេះពីណាហ្នឹងឯងរៀនពីបងប្អូនគាត់ធ្វើមុនយើងដែរនេះគ្រូយើងសួរនាំគាត់ខ្លះហើយយើងយល់វាខ្លះនេះគ្រូបាទហើយអូនជឿទេថាគ្មានអីខ្លាំងជាងមនុស្សបាទមនុស្សបញ្ញាលោកអ្នកមិនតិចតោះនេះខ្ញុំមកនិយាយមិនដែរកំងប្រកងញ៉ាំធ្លាប់តែញ៉ាំស្រេះអិនចាប់ដល់ទំដល់ដឹងហើយអានេះអាទំហំតូចទេលោកអ្នកអា1គីឡូ 80,000 អានេះលេខ2លេខ2ហ្នឹងគឺខ្នាតមិនមែនជាប្រកងអស់នេះណាខ្នាតវាតូចហើយបើចង់បានធំ 100,000 ហើយបើលោកនេះត្រូវការជាវដុំណាយកទៅលក់បន្តនឹងមានតម្លៃពិសេសតម្លៃពិសេសចាតម្លៃពិសេសហ្នឹងហើយហើយកុំភ័យពិសិដ្ឋពង្រីកថែមទៀតហើយហើយពិសិដ្ឋមានដៃគូទៀតណាបាទបាទខ្ញុំមានដៃគូព្រោះកន្លែងគាត់មានអ្នកខ្លះ3ហិកតា5ហិកតាអញ្ចឹងគាត់ធ្វើតែប៉ណ្ណឹងក៏គាត់ផលិតអត់តនៅសាសាអតិជនគាត់កំងយកដាក់ហាងមួយថ្ងៃ10គីឡូអ្នកខ្លះ5 10 20អញ្ចឹងទៅយើងផលិតក៏អត់តណាអញ្ចឹងយើងនឹងបរិភពថែមទៀតបាទឥឡូវនេះយើងឈានចូលមកដល់ដំណាក់កាលយើងបងហាញអំពីសាច់បង្កងវិញម្ដងចាបង្កងហ្នឹងមានឲ្យជារសយ៉ាងណាអញ្ចឹងឲ្យពិសិដ្ឋថាមាសសុទ្ធមិនខ្លាច់ភ្លើងចាតោះយើងចាប់ដែរឥឡូវយើងបកនេះយើងនេះយើងច្បាច់ឲ្យបែកអាពោះវានេះមកយើងច្បាច់ទេក៏បានដែរនេះគ្រូតែបើអញ្ចឹងយើងរៀងបាក់យើងចុចវាបែកអាហ្នឹងក៏បានដែរបន្ទាប់មកនេះយើងហែកវាមកយើងហែកនេះវាមកពោលថាសបកវាវារឹងណាគ្រូចាបាទអញ្ចឹងនេះសាច់វានេះគ្រូអូម៉ែនេះអានេះដែលយើងបកហើយមិញនេះអញ្ចឹងបាទនេះសាច់វាពេលយើងបកមកអញ្ចឹងហើយអានេះបើយើងនេះយើងដកចេះក៏បានតែបើយើងចង់បានខួរវាទៀតយើងបកតែចេះមកទៀតមកព្រោះបកកោវាឆ្កាងអានេះអានេះមានពើងទៀតនេះគ្រូនេះនេះពើងវិញជាមួយខ្ញុំបង្ហាញពើងខាតអស់មួយក្បាលហើយយើងហ្នឹងអត់អីទេនេះគ្រូមកយើងសបោស្អីហ្នឹងនេះពើងនេះគ្រូច្រើននេះនេះពើងនៅក្បាលវានេះអូតែបកកោបាទបាទនេះគ្រូនោះពើងវាច្រើន
ឡើយម៉ែអានឹងញីពើងបាទពងច្រើនពងច្រើនអស់បន្តិចនេះកងជាមជ្ឈមក្នុងមួយក្បាលពងហ្មងណាពងទីបំផុត50ទៅ1000 50ទៅ1000ណាហ្នឹងហើយអញឲ្យអាដាលីគ្រូសាអូនពិសិដ្ឋស្ដាយបកងខំតាំងពីតាគៀបឡើងអូតាគៀបវាឆ្ងាញ់យ៉អូយអាដាលីអាដាលីលោកឯងលោពីអ្នកស្វាមីការយាគេនឹងក្មៃៗមែនតែចំណាប់ខ្លាំងណាអូល្អមែនតើមើលមើលហើយមានពងនៅក្នុងអានេះអានេះឈ្មោះនេះគ្រូឈ្មោះបាទបាទហ្នឹងហើយឈ្មោះមានតែខូអូយល្អខ្លាំងណាអូអាដាលីគេញ៉ាំបកងស្ងោបាទផងចំហុយផងចំហុយហ្នឹងហើយដល់អូនញ៉ាំបកងអាំងបាទហ្នឹងយើងមាន2មុខហ្នឹងយើងចង់យកធ្វើអីហើយបើមនេះទេអ្នកខ្លះក៏យកធ្វើបកងខ្ទិះណាបាទចាឬក៏មួយទៀតចង់ឆ្ងោជ្រក់ក៏បានដែរគ្រូអឺមែនហ្នឹងអូលោកគ្រូពិសិដ្ឋគេវិញគេថាយើងច្បាច់ចេះហ្នឹងច្បាច់ចេះបាច់ចឹងបាច់បាទបាទបាទហើយយើងនិយាយចោតចោតវាបាទបាទនេះចោតចឹងហ៎បាទឲ្យបាច់បានហើយយើងហែកដៃពីរកន្លែងនេះមកបាទបាទអឺអូខេអានវាទឹមសក់នេះគ្រូវាទឹមសក់ចឹងបានសបកវាទន់ណាចឹងអត់រឿងបានអញ្ចឹងពេលលោកអ្នកនាងទិញបង្កងនេះទៅបើអត់ចេះបោះបាទអានេះបើធ្វើដូចខ្ញុំស្រួលបោះជាបាទបាទប្រសិនបើលោកអ្នកចង់ញ៉ាំបង្កងឆ្ងាញ់ឆ្ងាញ់អញ្ចឹងនេះមករកអូនពិសិដ្ឋបាទណា25ខែរាជធានីមិនខ្វះបង្កងទេដោយសារយើងមានដៃគូច្រើនឥឡូវយើងភ្លក់សិនយើងលក់តែតែហើយដៃគូចិញ្ចឹមដៃគូចិញ្ចឹមច្រើនហ្នឹងហើយចាំមើលមើលសាច់វាស្វិតនេះគ្រូអូអានេះស្វិតជាងបង្កងបាទបាទស្បាត់ជាងបកងដៃវែងណាបាទហ្នឹងហើយស្បាត់ជាងបកងដៃវែងលោកអ្នកអាចយកបកងអូស្ត្រាលីណាបាទនេះគ្រូប៉ុន្តែចាំនៅស្រុកខ្មែរចាំនៅស្រុកខ្មែរទេនេះគ្រូអូយបាទអូយហ្នឹងហើយអូបងអូនអត់មានពងឯមួយនេះអត់ពងឯណាអានេះយើងកុំញ៉ាំកន្លែងនេះវាល្វីងកន្លែងហ្នឹងដូចកន្លែងវាដាក់ចំណីអញ្ចឹងពេលយើងបបមកបើកន្លែងនេះនៅខួននេះយើងអាចញ៉ាំបានប៉ុន្តែបើអានេះយើងញ៉ាំអត់កើតទេដោយសារអាហ្នឹងកន្លែងវាដាក់ចំណីអញ្ចឹងទៅល្វីងអូវាល្វីងបាទអាហ្នឹងដូចបើសិនជាត្រីដូចពស់ត្រីហ្នឹងវាមិនបាក់មានអីអញ្ចឹងណាបាទបាទហ្នឹងកន្លែងហ្នឹងអញ្ចឹងយើងកុំញ៉ាំកន្លែងហ្នឹងយើងបបវាចេញទៅយើងនេះបើអានេះយើងអាចញ៉ាំបានមានខួននេះខួវាអូណាយអូយពិសិដ្ឋឆ្វាក់ហ្មងញ៉ាំបកបានតែញីហ្នឹងហើយហើយអ្នកខ្លះគេយកតនុងខ្នងចេញទៅណាបាទបើយើងយកតនុងខ្នងវាចេញយើងបកហែកតែចេះមកបានមកហ្នឹងដោយតនុងខ្នងហើយអានេះយើងយកចេញបានអូហ្នឹងហើយអញ្ចឹងប្រសិនបើលោកនាងញ៉ាំគឺយកអាខ្មៅខ្មៅកន្លែងក្បាលមិនចេញតិចទៅណាបាទហ្នឹងហើយអាហ្នឹងកន្លែងចំណីវាបាទអូយពិសិដ្ឋជំនាញបកហ្មងនេះមិនធំតែចាំមិនធំតែលក់ទេនេះនេះគឺជាចំណីអាហារសុខភាពអូយលយអស់តោះហ្នឹងហើយល្អមែនតើវាជួយដល់សុខភាពបាទប្រូតអ៊ីនខ្លាំងណាស់ហ្នឹងហើយនេះក៏ដូចព្រោះសារណាមួយយើងឲ្យវាស៊ីចំណីធម្មជាតិដល់វាចូល80% ហើយនេះគ្រូត្រូវហើយចាតោះញ៉ាំទាំងអស់គ្នាទៅនេះចាសុំជួយលោកនាងទស្សនាបន្តទៀតដែរតតៃចាសុំជួយបង្កងគឺជាម្ហូបអាហារប្រកបដោយប្រូតេអ៊ីនសម្រាប់ទ្រទ្រង់សារពាង្គកាយមនុស្សយើងពោពេញទៅដោយធម្មពលហើយថែមទាំងមានរសជាតិយ៉ាងឆ្ងាញ់ពិសាថែមទៀតដោយសារតែជាអាហារសុវត្ថិភាពដូច្នេះហើយទើបត្រូវបានទទួលការពេញនិយមទទួលទាននិងធ្វើការបញ្ជាទិញជាបន្តបន្ទាប់កសិដ្ឋានចិញ្ចឹមបង្កងខេត្តខ្ញុំរបស់ក្រុមគ្រួសារយុវជនយ៉ាងពិសិដ្ឋបើយោងតាមការលើកឡើងរបស់ពិសិដ្ឋពីខាងដើមយើងឃើញថាពិសិដ្ឋពិតជាមានការប្រឹងប្រែងនិងស្វែងយល់ពីដំណើររស់របស់សត្វបង្កងនេះយ៉ាងខ្លាំងទម្រាំតែទទួលបានលទ្ធផលដូចនាពេលនេះពិសិដ្ឋត្រូវចំណាយពេលជិត1ឆ្នាំតែដោយសារតែការស្រឡាញ់និងចូលចិត្តមួយវិញទៀត
ឃើញគេចិញ្ចឹមបានផលម្ល៉ោះហើយទើបពិសិដ្ឋខិតខំធ្វើបណ្ដាស្រាវជ្រាវបណ្ដាជាលទ្ធផលគឺទទួលបានផលជាវិជ្ជមានច្រើនកសិដ្ឋានចិញ្ចឹមបង្កងខេត្តខ្ញុំសប្ដថ្ងៃនេះបាននឹងកំពុងតែធ្វើការចែកចាយនៅលើទីផ្សារទាំងកូនបង្កងបង្កងមេបាពូជនិងបង្កងសាច់ផងដែរដោយសារតែការផលិតទាំងកូនពូជក៏ដូចជាមេបាពូជនិងបង្កងសាច់ប្រកបទៅដោយគុណភាពទើបស្ទើរតែរាល់ថ្ងៃត្រូវបានអតិថិជនធ្វើការបញ្ជាទិញជាបន្តបន្ទាប់តាមរយៈកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ថ្ងៃនេះសរបញ្ជាក់ឲ្យឃើញពីការខិតខំប្រឹងប្រែងនិងការតាំងចិត្តខ្ពស់របស់យុវជននាសម័យសម្ដេចអធិបតីហ៊ុនម៉ាណែតពេលដែលមានចំណេះជំនាញក៏ចូលរួមចំណែកចែករំលែកនៅបទពិសោធន៍ដែលខ្លួនមានដល់កសិករក៏ដូចជាដល់វារីវប្បករឯទៀតឲ្យបានយល់ដឹងសម្រាប់អនុវត្តដើម្បីចូលរួមបង្កើននៅផលិតផលក្នុងស្រុកឲ្យកាន់តែមានចំនួនកើនឡើងដែលអាចរកប្រាក់ចំណូលសម្រាប់គ្រួសារក៏ដូចជាសម្រាប់សង្គមជាតិយើងទាំងមូលផងដែរ